អូយចាំជាមានទេពកោសលមែនទោះជាត្រូវគេវាយស្លាប់ក៏មានតម្លៃដែរគំនូនឹងឈ្មោះអីទៅចង់ដឹងហ៎នេះហៅថាមហាអន្ត្រីដណ្ដើមស្លាប់ឆាបយកគំនូទាំងអស់នៅលើលោកនេះគំនូមកផ្ទាំងនេះស្មើនឹងបំណុល30ដុល្លាររបស់ឯងហើយអូយខ្ញុំអរគុណណាស់អញ្ចឹងប៉ុន្តែគួរឲ្យសរសើរជាងគេគឺបងអាចយកទ្រូខ្ញុំធ្វើជាផ្កាដៃទាំងពីរធ្វើជាដើមឈើកំពេះគូខ្ញុំធ្វើជាថ្មជើងមុខនឹងធ្វើជាពពកជើងក្រោយធ្វើជាភ្នំចំណែកអន្ត្រីនេះយកប្រដាប់របស់ខ្ញុំធ្វើមកមែនទេអើគឺយកប្រដាប់របស់ឯងធ្វើនឹងណាអូយដូចអស្ចារ្យមែនហ្មងមាំហើយសម្បូរស្នេហ៍ចំជាអស្ចារ្យមែនខ្ញុំថានោះគឺកូនដង្កូវនៅក្នុងមាត់អន្ត្រីមានថារបស់ឯងនេះសម្បូរស្នេហ៍ណាបាទណាអូយល្អដែរនៅដដែលតាហាងភួហ៊ូកើតនៅសម័យរាជវង្សមេងកើតឆ្នាំល្អខែល្អថ្ងៃល្អឈ្មោះដើមហាងយីងពីព្រោះឆ្នាំខ្លាទើបគេកែឈ្មោះថាហាងភួហ៊ូហាងយីងវៃឆ្លាតដាច់គេចេះគូនឹងតែងកំណាព្យល្បីឈ្មោះថាជាប្រធាននិស្សិតទាំង4នៅជាណានផងជានិមិត្តរូបរបស់ប្រុសស្រីចាស់ក្មេងទាំងអស់រឿងដែលគេសរសើរគ្រប់គ្នានោះគឺគេមានប្រពន្ធដល់ទៅ8ម្នាក់ម្នាក់អាចដូចទេពអសរគួរឲ្យកោតសរសើរមែនលើកដៃឡើងលើកខ្លួនបងមានប្រាក់ខ្លះទេគេប្រាក់ការសិនស្លាប់ហើយបងគ្មានច្រឡំទេមានតែបន្តិចហ្នឹងមកហើយមកហើយខ្ញុំមានប្រាក់អាចលេងបានទៀតហើយណាណែឆាប់ឲ្យលុយមកឯងគ្មានលេង4សន្លឹកទេដៃណាក៏ឈ្នះខ្ញុំដែរអេអូចដូនមួយទាំងអស់គ្នាមកស៊ីស្លាប់មាត់ទេបងយកឆ្អឹងមាត់ទៅចោលយូរយ៉ាងនេះហើយទៅមកពួកឯងចាប់បៀហើយនៅរួចហើយរួចហើយលេងបានហើយណាអេរូបគំនូរបស់បងក៏អត់ចាប់ទេគ្រាន់តែយកមកទ្រាំបន្តិចតើចិត្តចង្អៀតចង្អល់មែនបងមិនដល់ភ្ញាក់លឹកទៀតតែដេញតិចទៀតទៅនឹងភ្ញាក់ហើយតើតើតើកុំនិយាយច្រើនប៉ុន្តែនេះនេះនេះយើងលេងប៉ាទៅបងទៅផ្សារបងដាំស្លអូនញ៉ាំសាយសុកបានហើយទៅឆាប់ឡើងឆាប់ឡើងតោះតើទៅចាប់មកយើងលេងទៀតហើយទៅមកចាប់ដាំចាប់ទៅអេណែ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 ហើយយ៉ាង ណែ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  យ៉ាងម៉េចហ្នឹងអេសិតរបស់បងហើយកុំធ្វើមើលជើងຕົកវែងខ្លីមិនស្មើគ្នាយកមកទ្រាំក្បាលតាមមានពីក្បាលយកទៀតទៅឆាប់ឡើងគំនូរបស់ខ្ញុំគំនូរបស់ខ្ញុំក្បាលកុកបាត់មួយហើយហ្នឹងមិនក៏បងរអ៊ូច្រើនមែនមាន់ឈ្មោះគេបាត់ទៅហើយខ្ទេចក្បាលកុកសបងប្រាសិនក៏មិនបានដែរអើយអើយអូនឯងនេះអេអឺម៉ែម៉ែម៉ែមកចឹងម៉ែម៉ែចង់កតាហើយណែពួកឯងមិនក៏មិនឆាប់ទៅមើលគាត់ផងណែណែណែចាំតិចសិនបាក់វាសិនមើលអូមេឃទាំងពីរស៊ីទាំងអស់ហើយចង្ញៃមែនថ្មីមកតែអើយម៉ែម៉ែមិនម៉ែធ្វើចឹងម៉ែគ្មានបានការទេរកប្រពន្ធ8ឲ្យកូនហើយកូននៅតែមិនពេញចិត្តទៀតថ្ងៃណាក៏មុខក្រៀមដែរម៉ែយល់ថាស្លាប់ប្រសើរជាងម៉ែមិនចង់រស់ទេអើយខ្ញុំមានដែរស្ដីទោសឲ្យម៉ែអីមិនក៏ម៉ែតូចចិត្តអីខ្លាំងម៉ែម៉ែអូឥឡូវកូនជាយុវជនមានអនាគតការងារកូនបានជោគជ័យហើយទ្រព្យសម្បត្តិក៏មិនខ្វះទៀតប្រពន្ធមានទាំងវងកូនកូនតែជាមនុស្សសប្បាយជាងគេលើលោកហើយតើមែនទេយកកូនសប្បាយចឹងតើអញ្ចឹងហេតុអីក៏កូនមកក្រៀមរាល់ថ្ងៃអញ្ចឹងគឺត្អូញមកពីប្រពន្ធកូនមិនសមកូនមែនទេអ្នកម៉ែអ្នកម៉ែមិនយល់ទេមាសប្រាក់ងាយរកខ្លួនឯងពិបាករកណាស់កូនពិតមែនតែមានឈ្មោះជាប្តីប្រពន្ធនឹងគ្នាមែនប៉ុន្តែស្ដាយណាស់នៅពេលដែលអឺអឺអញ្ចឹងគឺបងបងពួកខ្ញុំមែនទេពួកខ្ញុំស៊ូស្លាប់តែល្អជាងអូយ8អ្នកចងកជាមួយគ្នាទៅងាយរកឯណាបានលោកចាប់ជួយមនុស្សភ្លាមទៅកូនប្រសាកូនប្រសារបស់ម៉ែកូនមិនអីទេព្រោះកូនចង់ឲ្យសពពេញវាឈាមខ្លាចជាស្ទឹងទៅកូនអស់ចិត្តមែនទេតែដៃខ្ញុំទៅតោះខ្ញុំស្លាប់ចោលខ្ញុំចង់ស្លាប់មើលបានហើយអើយអូមិនក៏កូនមិនចាប់និយាយទៅឈប់មាត់ទៅបងខុសហើយប្រពន្ធស្លូតត្រង់ទុនភ្លុនមើលផ្ទះបានល្អចេះរៀបចំបានស្អាតគឺបងមិនចេះសោយសុខបងមិនគប់អីនឹងអូនទាំងអស់គ្នាសូមអូនទាំងអស់គ្នាបងយល់ជាការល្អហើយលឹកប្តីញញឹមបន្តិចទៅមិនឲ្យញញឹមបន្តិចទៅញញឹមទៅញញឹមឲ្យបង្ខំពេកអញ្ចឹងញញឹមឲ្យសុបាយចិត្តទៅណាញញឹមទៅញញឹមទៅងាប់ហើយញញឹមអីក៏អាក្រក់មើលម៉េចមិនឲ្យញញឹមឲ្យស្រស់បន្តិចទៅវ៉ាអូមកមកពួកយើងប៉ាទៅប៉ាទៅមកមកឆាប់ឡើងអើយពួកអូកូនមើលពួកនាងស្រឡាញ់កូនណាស់ថ្ងៃក្រោយកូនឈប់ធ្វើឲ្យពួកនាងខកចិត្តទៀតទៅលឺទេអ្នកស្រីស្ដេចនេះចាក់មនុស្សឲ្យមកចង់ជួបអ្នកប្រុសស្ដេចនេះស្ដេចនេះឥឡូវរៀបចំគម្រោងការក្បត់គេចាក់មនុស្សឲ្យមកឬមួយក៏ចង់តាក់ទងនឹងកូនកុំទៅកងវាឯងដេញវាទៅវិញទៅចប់រឿងបាត់ហើយអ្នកស្រីពួកគេនេះថាពូហួរនេះណាព្រះអង្គចង់ជើញគេទៅធ្វើជារាជទូតឲ្យគេទៅឆាប់ឡើងនេះណាសូមទោសទៅចោះអស់លោកកូនខ្ញុំឈឺធ្ងន់ទទួលភ្ញៀវមិនបានទេគំនិតល្អរបស់ស្ដេចនេះទទួលក្នុងចិត្តហើយអស់លោកអញ្ជើញទៅវិញចា៎អត់មិនទៅជួនគ្នាល្អម្ល៉េះឲ្យតែមកអញ្ជើញពេលណាចេះតែឈឺពេលហ្នឹងហ្មងហើយល្បិចនេះព្រះអង្គដឹងជាយូរណាស់មកហើយដូច្នេះព្រះអង្គអញ្ជើញលោកគ្រូពេទ្យមកជាមួយផងទៅវាឈឺយកទៅព្យាបាលនៅកន្លែងហ្មងអឺណែណែណែថាពូនេះណាអឺក្រែងថាឈឺធ្ងន់ទេវាឈឺធ្ងន់មែនណាមានជំងឺធ្ងន់មែនតែមិនទៅស៊ីសាច់មាន់ខ្មុំខ្មុំដូចអត់មានឈឺអីកូនយ៉ាងម៉េចហ្នឹងរឿងនេះ ធម្មតាទេ 小雞翼我中意食，但係你老母講你頭快啲。越係快釘之所以越要整多隻。如果而家唔食，以後冇機會再食。你真係做快啲，我真係就快釘。如果而家唔食，以後冇機會再食。 អីជិតស្លាប់ទៅហើយប៉ុន្តែទឹកមុខស្រស់បោះណាស់ចំជាកម្រមានមែនលោកលូពេទ្យឆាប់ពិនិត្យជំងឺភ្លាមមើលតែយ៉ាងម៉េចអត់មានអីទេជីបចរដើរស្រួលសុខភាពធម្មតាហើយគេយ៉ាងម៉េចទៅហើយនឹងអាចជួយបានទេចាប់ខ្ញុំសាកមើលសិនអើយ៉ាងម៉េចទៅហើយជីបចរច្បោកច្បល់ខ្លាំងណាស់ញាក់ណាស់ញាក់យ៉ាងម៉េចញាក់ចង្វាក់ភ្លេងអា ខ្ញុំមើលទៅលោកគួរតែប្រុងប្រៀបជាប់បុតខ្វះហើយទៅលោកថាខ្ញុំលាសិនហើយណាថាលោកឲ្យចំណាយពេលអស់ច្រើនយ៉ាងនេះពួកយើងទៅទៅ នេះ កូនចង្ញ៉ៃលុបជង្គង់ទៅឯងចាំបានទេឯងធ្លាប់ស្បត់នៅនឹងមុខព្រលឹងពុកឯងថាមិនឲ្យគេដឹងពីអាកំបាំងឯងចេះស្បែកគុណទេហេតុអីថ្ងៃនេះឯងធ្វើខុសវិន័យអញ្ចឹង កូននៅចាំបានតែស្ថានភាពគ្រោះថ្នាក់ទេគ្រាន់តែប្រើកម្លាំងធាតុចុចជីកចយដើមមិនស្រួលប៉ុណ្ណឹងហ្នឹង បើកូនធ្វើអញ្ចឹងបើឲ្យសត្រូវរបស់តកូលខាងយើងដឹងថាកូនជាអ្នកខ្នងតកូលរបស់ស្ដេចលំពេងកូនត្រូវមានគ្រោះថ្នាក់ដល់ជីវិតណាកូនដឹងទេ អ្នកម៉ែការពិតសត្រូវរបស់តកូលខាងមួយណាទៅម៉ែប្រាប់ខ្ញុំឲ្យច្បាស់មើល ម៉ែមិនប្រាប់កូនគឺព្រោះតែកូននៅក្មេងចិត្តឆេវឆាវខ្លាចកូនទៅជួយលំបាកឥឡូវកូនពេញវ័យទៅហើយម៉ែប្រាប់កូនទៅចុះត្រកូលខាងយើងមានសត្រូវធំពីរនាក់ក្នុងចំណោមម្នាក់នោះឈ្មោះនិស្សិតស្ដេចសង្ខាពួកគេពីព្រោះតែចង់បានកម្ពីអាវុធរៀងខ្លួនក៏ប្រយុទ្ធគ្នាទៅម៉ែខ្លាចតែនិស្សិតស្ដេចសង្ខាប្រាប់ក៏ល្បិចមកលបប្រហារពួកកូនហេតុនេះក៏ទៅលួចមើលក្បែរនោះរហូតរួចហើយម៉ែក៏មានគំនិតចង់លួចប្រហារអនិស្សិតស្ដេចសង្ខានោះខ្ញុំមកជួយបងហើយអនិស្សិតស្ដេចសង្ខាអាយុខ្លីឯងនេះបងធានហានបងប្រកាសទៅឈ្នះ វាហក់ទៅហើយ តែងាប់ដែរ របស់ស្អីគេនឹងជូស៊ី បងប្រយ័ត្ន ខ្លាប់ទៅអាចងាយ ជូស៊ីអូន មកទៀតហើយប្រយ័ត្ន មិនបានទេប្រើអាវុធបង្ងាប់ខ្ញុំសិនទៅបានងាប់ទៅ ជូស៊ីហើយមិនក៏អូនឯងមកទីនេះ ខ្ញុំខ្ញុំប្រយ័ត្ន មិនបាច់ទៅទេអូនឯងនិយាយមើលហេតុអីអូនឯងមកទីនេះ អូនគឺស្រឡាញ់បងទេទើបអូនមកជួយបង ជួយបងហ៎បាយស្ដែងគ្នាបានការហ្នឹង មិនមែនសម្ដែងទេនេះគឺអាវុធសម្ងាត់ដែលអូនទើបតែបង្កើតវាណា អាវុធសម្ងាត់អាវុធសម្ងាត់ស្អីទៅ បងក៏មើលងាយវាពេកពេលវាផ្ទុះទៅមានកម្លាំងមិនតិច កម្ ទេ លាំងមកយកស្អីទៅវាចេះផ្ទុះហ៎ជូស៊ីអូនឯងលេងនេះប្រុងឲ្យបងអស់ជីវិតមួយយ៉ាងម៉េចអានសិតតែសង្ខា គឺនៅដំណាក់កាលគ្រោះថ្នាក់បំផុតនេះគាត់បានប្រើអាវុធសម្ងាត់ប្រចាំតកូលខ្លាចជាងគេហើយពឹសជាងគេទីបំផុតកូនដឹងទេគឺកែប្រែស្ថានភាពបានទាំងអស់ណា អើយអាវុធសម្ងាត់ដាច់លំពេកបកក្រោយអត់មុតទេអើហើយមិនក៏ចឹងទៅវិញចឹងអតាបានទីបំផុតពុកត្រូវស្លាប់ ពុកកូនស្មានមកដល់ថាដៅរបស់និស្សិតផ្ដាច់សង្ខាអាចកាប់មុខលំពេងបាក់ទេហេតុនេះមុនពេលគាត់ស្លាប់ទៅគាត់បានឆ្នៃមុខលំពេងនេះដោយដៃគ្មានគេប្រៀបនេះដើម្បីការពារនិស្សិតផ្ដាច់សង្ខាមករកគាត់ទៀតណា ក្រែងម៉ែថាមានសត្រូវពីរនាក់ហើយចុះមានតែម្នាក់អញ្ចឹង ម្នាក់ទៀតនោះគឺជាសត្រូវរបស់ម៉ែពីមុនចង់បានពុកកូនដែរប៉ុន្តែឥឡូវនាងរៀបការទៅហើយម៉ែមើលទៅគ្មានឱកាសជួបនាងទៀតទេអេថយចេញថយចេញ អ្នកម៉ែកូនចង់ចាកចេញពីផ្ទះប្រហែលថ្ងៃទៅលាក់ខ្លួនសិនដើម្បីកុំឲ្យស្ដេចនីងមករំខានកូនទៀតណា ណែអញ្ចឹងកូនត្រូវតែយកលំពេងនោះទៅតាមការពារខ្លួនផងណាអេត្រូវចាំណាប៉ែទៅប៉ែទៅណែនាំគ្នាលេងអាប៉ោងវិញណាមកលេងអាប៉ោងវិញមកមកពីការនោះពុកកូនចាញ់គេហេតុនេះឈ្មោះនៅសិភៅអាវុធនិស្សិតផ្ដាច់សង្ខាជាប់លេខ2ផ្ដាច់លំពេងយើងជាប់លេខ3កំបាត់ហោះស៊ីលីនោះគឺជាប់លេខ4ណាណែយកជើងចេញទៅ អញ្ចឹងអ្នកជាប់លេខ1ជាអ្នកណា គឺម្ដាយរបស់កំបិតហោះស៊ីវលីស្ដាយណាស់ឥឡូវនាងស្លាប់បាត់ទៅហើយការពិតគឺកំបិតហោះរបស់ម្ដាយស៊ីវលីទេគួរតែមែនអេជប់ជជែកគ្នាទៀតទៅលេងប៉ាវិញម្ដងអ្នកណាសំណាងល្អប្រកាសជាឈ្នះព្រមទាំងរៀន5ណាណែផឹកទៅបងគ្មានបានការទេខ្ញុំលេងជាមួយម៉ែវិញមកប៉ាប៉ាស៊ីងសុងប៉ាស៊ីងសុងអេអ្នកម៉ែចាញ់ហើយផឹកទៅផឹកទៅអើផឹកក៏ផឹកដែរណែឥឡូវចាក់តែឬចាក់ស៊ីលមកចាក់ទៅចាក់ទៅបើចាក់ឲ្យដកដៃភ្លាមនេះទេចាក់ទៅចាក់ទៅហោបាក់ហើយណាចិត្តខ្ញុំកើតទុកហើយឈឺផ្សាប្រពន្ធទាំង3នាក់ដូចចចកនឹងខ្លាគេស្មានតែខ្ញុំមានសំណាងការពិតខ្ញុំអបសុកអបសុកណាស់តើមានអ្នកណាដឹងមានអ្នកណាដឹងពីជីវិតខ្ញុំអេពួកអញមើលមើលនិស្សិតធំទាំង4នៅជាងណានៅខាងនោះពិតមែនហើយនិស្សិតជាងណាទាំង4ណាណាពួកយើងនាំគ្នាទៅមើលគេទៅតោះទៅមើលមើល ទៅណាមិនបានទេទៅណាមិនបានទេនាងពេចមិនផុតពីរៀមដៃរបស់ពួកខ្ញុំឡើយអាទៅណាទៅណារួចអេអើទៅណារួចណែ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 បងភូហួរមានមនុស្សច្រើនណាស់ថ្ងៃនេះនិស្សិតជាណានទាំង4របស់យើងចេញដំណើរដើរលេងភ្លាមស្រីស្រីអស់នោះវិញស្មារតីរមាំងហើយបែរនេះនិយាយត្រូវទេហើយត្រឹមត្រូវណាស់ទាំងអស់គ្នាបាទជាថ្ងៃនេះអារម្មណ៍របស់យើងល្អអញ្ចឹងយើងក៏តែងកំណាក់មួយទៅហីអើពិតមែនហើយតែងកំណាក់មួយទៅនៅខាងក្រោមមានស្អីទៅនៅខាងក្រោមមានកងានកងានកំពុងតែហែលទឹកក្រោយពីហែលទឹកយើងគិតធ្វើម៉េចក្រោយពីហែលទឹកគឺយើងចាប់វាទៅស្ងោស៊ីហ្មងត្រឹមត្រូវណាស់ត្រឹមត្រូវណាស់អីមិនក៏គេសើចអីចម្លែកតែបងថាឲ្យតែមកដើរលេងតែតែមានចិត្តសប្បាយចឹងបងសប្បាយគឺវាភ្លេចទុកដែរអើគួរឲ្យសរសើរមែនណាបងប៉ុន្តែនិយាយត្រង់ទៅការប្រឡងកំណាព្យនៅជាណានបងថាអស់ចាជាងគេបើសរសេរវិញជក់ក៏ដុសផ្កាដែរមានទេពកោសលល្អខ្លាំងណាស់ត្រឹមត្រូវហើយប៉ុន្តែរឿងដែលសរសើរទៀតគឺថាគាត់លេងភ្លេងបានពីរោះអស់ចាពិតមែនហើយភ្លេងបុរាណមានប្រដាប់ប្រដាច្រើនណាស់របស់អីក៏ខ្ញុំចូលចិត្តលេងដែរខ្ញុំបានបង្កើតរបស់ម្យ៉ាងគេហៅថាភ្លេងអឺរ៉ុបពីរោះអស់ចាឧបករណ៍ទាំងនោះពួកឯងទៅលេងម្ដងទៅហើយអាតែលេងក៏តែលេងក៏ប៉ុន្តែចេះតែខ្ញុំយល់ថាចេះចំណុចដែលត្រង់ឲ្យសរសើរបងខាងជាងគេគឺគាត់មានប្រពន្ធដល់ទៅ8ស្អាតស្អាតដូចផ្កាអញ្ចឹងគ្មានអ្នកណាប្រៀបផ្ទឹមដូចគាត់ទេពួកយើងនោះមិនស្មើនឹងគាត់ផងបើដូចគាត់វិញមិនដឹងជាសប្បាយចិត្តយ៉ាងណាទេគួរឲ្យសរសើរមែនសរសើរមែនអាណែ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 បងណោះមានស្រីម្នាក់អង្គុយនៅក្បាលស្ពានណោះបើសិនជាបងតែបង្ហាញស្នាដៃឌិតនាងនោះបានពួកខ្ញុំនឹងរៀនតាមបងបងបញ្ចេញឲ្យពួកខ្ញុំមើលគ្រាន់យកតម្រាប់តាមបងខ្លះដែរមិនចាត់ការភ្លាមទៅមែនហើយបង្ហាញស្នាដៃហ្នឹងមែនទេអាអ្នកនាងអ្នកប្រុសមានការអីចូលហើយចូលហើយចូលទៅអអត់មានអីទេបើអ្នកនាងមិនយល់តោះខ្ញុំសូមកាន់ស្មានអ្នកនាងបន្តិចបានទេធ្វើអញ្ចឹងមិនកើតខូចអូរីស៊ីនខ្ញុំអស់ហើយខ្ញុំដឹងតែខ្ញុំគ្រាន់តែចង់បង្ហាញឲ្យមិត្តខ្ញុំមើលថាការពិតខ្ញុំនេះគឺខាងភូហ៊ូពិតពិតថាភូហ៊ូស្អីខ្ញុំមិនស្គាល់ទេបើលោកមិនចេញនេះខ្ញុំស្រែកឥឡូវហ្នឹងហ่ะដើម្បីការគួរសមខ្ញុំឲ្យឯងបានដំណឹងណាមកដំណឹងតិចពេកហើយយ៉ាងតូចណាស់ក៏10ដំណឹងដែរទើបសមអី10ដំណឹងរូបរាងឯងចឹងចង់10ដំណឹងទៅធ្វើចោលទៅអើខ្ញុំនឹងឲ្យធ្វើចោលនោះចង់យ៉ាងម៉េចឲ្យមកទៅមើលតិចមើលអេមិនមិនមិនសម្លាញ់មេលេងវាយដៃធ្ងន់ម៉េះវាយដៃធ្ងន់អីវានឹងជាចោលណាហ៎ជាចោលទេបិសាចអើអញ្ចឹងចាប់ខ្ញុំទៅបន្តិចទៀតអត់真可惜被他抢先一步មើលមនុស្សច្រើនណាស់មែនហើយអូអមែនណោះតុំទៀងហាទៀងឯងមិនត្រូវមាត់ច្រើនពេកទេណែណែណែសុំចូលសុំចូលសុំចូលអាសុំចូលផងសុំចូលផងហើយថ្ងៃនេះអ្នកស្រីធានហួរនាំឈ្មោះស្រីរបស់គាត់ទាំង4មកតែងផ្ទះហើយចូលលឺមួយណាថាស្អាតនោះអាគឺស៊ីវឈៀងហ្នឹងឯងស្អាតហ្នឹងណាណាមួយណាមើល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 នោះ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 ស៊ីវឈៀងអេ ម្នាក់ហ្នឹងធម្មតាតើមានស្អាតអីអូយលោកបងភូហួអើយត្រូវដឹងថារឿងស្រីស្អាតគឺដូចផ្កាអញ្ចឹងណាទាល់តែមានស្លឹកអែបក្បែរទើបស្អាតឥឡូវបងមើលម្ដងទៀតមើលអ្នកនាងអូយ៉ាងហ្នឹងបានស្រស់ដូចផ្កាមែនតោះពួកយើងនាំគ្នាចូលព្រះវិហារភ្លាមទៅចាប់ផ្ដើមធ្វើសកម្មភាពភ្លាមអាធ្វើតាមឯងណាអូមកតាមខ្ញុំមកអើថយចេញថយចេញហ៎ណែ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 ឲ្យខ្ញុំផងឲ្យខ្ញុំផងទៅអើថយតិចកាសតិចកាសតិចថយចេញថយចេញថយថយថយបន្តិចទៀតបើមានឱកាសយើងទៅចាំបាច់ពេទ្យប៉ោងនាងនោះលេងហ្មងអាពិតមែនហើយណែដាក់ទៀតឲ្យគេទៅចាស់អ្នកស្រីអើយឲ្យខ្ញុំផងឲ្យខ្ញុំផងឲ្យខ្ញុំស៊ីផងឲ្យខ្ញុំបន្តិចមកឲ្យខ្ញុំតិចណាកុំដណ្ដើមគ្នាឲ្យខ្ញុំតិចឲ្យខ្ញុំតិចអេចូល អ្នកនាងអាណិតខ្ញុំទៅអ្នកនាងណែអញមានចំណែកទាំងអស់គ្នាទេកុំដណ្ដើមគ្នាណាមកមកមកនេះជារបស់អញហើយណែតាមសម្រួលទៅតាមសម្រួលទៅនេះជារបស់អញហើយយកទៅណាឲ្យខ្ញុំកុំដណ្ដើមគ្នាអីណាយកទៅណែខ្ញុំមួយខ្ញុំមួយខ្ញុំមួយជួយខ្ញុំផងអើយអ្នកនាងអើយខ្ញុំឃ្លានខ្លាំងណាស់អ្នកនាង អញឃ្លាននេះនេះអញញ៉ាំទៅយ៉ាងម៉េចមិនគ្រប់ទេអីអញ្ចឹងឲ្យអញមួយទៀតចុះយកទៅមកពួកឯងមកនេះមកណែខាងនេះនៅទៀតណា នាងញញឹមស្រស់ដាច់គេក្នុងចិត្តខ្ញុំពោពេញទៅដោយសេចក្តីស្នេហ៍ព្រះហើយខ្ញុំរកបានមនុស្សដែលខ្ញុំស្រមៃហើយនាងនោះគឺឈីវសៀងឈីវសៀងខ្ញុំចូលទៅពិគ្រោះនឹងប្រដាច់គុណចាំងអ៊ីឯងជួយសុំចកាសុកសានឲ្យខ្ញុំផងណាចាស់អ្នកស្រី អូ អេអ្នកនាងអ្នកនាងសែនព្រះហ៎ល្អណាស់អញ្ចឹងសែនព្រះអញ្ចឹងព្រះនឹងតាមថែរក្សានាងណាអូយខ្ញុំរើឲ្យ 求神啊！哎呀！ ណែសម្លាញ់តាមទូកមានហួរភ្លាមទៅបាទបោះអូយចឹងណែឲ្យលឿនលឿនប្រយ័ត្នប្រយ័ត្នប្រយ័ត្នតិចអ្នកប្រុសប្រយ័ត្នតិចហើយលោកចេះមើលទូកមែនទូកមកកគោកបែរជារើសចំទូកខ្ញុំទូកខ្ញុំនេះលះអស់ចានណាលះណាស់ណាពិតមែនហ៎ពិតប្រកបហើយទូករបស់អៃរ៉ូនេះលើខ្ញុំបាននិយាយហើយតើថាលិចហ្នឹងក៏លះដែរឈប់ផ្ដេសតាទៀតទៅខ្ញុំប្រញាប់ណាមើលទៅអ្នកប្រុសប្រហែលជាចង់តាមអ្នកនាងឈីវសៀនហើយពិតមែនហើយប៉ុន្តែទៅទីនោះណាមានប្រុសយ៉ាងច្រើនណាស់សូម្បីតែឈោមមុខវិមានហួរហ្នឹងក៏មិនបានផងបើអញ្ចឹងមានល្បិចអីទៅហើយត្រូវរកមជ្ឈបាយបន្លំចូលវិមានហួរនោះទៅអញ្ចឹងរកមជ្ឈបាយអីជួយប្រាប់ខ្ញុំផងអើគង់តែដឹងទេប្រឹកបើកតិចស្ដាប់អូយលិចហើយណែណែដល់ពេលយើងចាត់ការហើយធ្វើងាប់ភ្លាមទៅប៉ុន្តែពេលខ្ញុំធ្វើហើយបងត្រូវតែឲ្យលុយខ្ញុំណាអើយខ្ញុំទៅបោកឯងធ្វើអីអញ្ចឹងក៏បានដែរបងប្អូនអើយខ្ញុំលក់ខ្លួនឲ្យបងប្អូនតែបងប្អូនមិនទិញក៏ចេញមកមើលដែរអាណិតខ្ញុំផង អេលបងខាងណាមកលក់ខ្លួនមកចោះខ្មៅទាំងព្រឹកអញ្ចឹងដូចជាមិនសូវល្អទេហ៎ តែខ្ញុំក៏មិនចង់ចឹងដែរ អញដូចជាធ្លាប់ឃើញនៅណាម្ដងមើលយូរទៅដូចជារត់តែធ្លាប់ឃើញមែនហ៎ អើយបើបាទជាស្គាល់ហើយពេលនេះកុំបាយស្គាល់អីអាណិតខ្ញុំផងទៅ មើលគេគួរឲ្យអាណិតណាស់យើងកំពុងតែខ្វះអ្នកបម្រើផងអញ្ចឹងមើលទៅខ្ញុំ អើយខ្ញុំវេទនាណាស់លោកអើយបើគ្រួសារគាត់ទាំងអស់លោកមើលចោគាត់អស់លីងហើយឈាមក៏ច្រាត់ដូចជាមិនសមតលអសអ្នកនាងអើយអាណិតខ្ញុំផងទៅផ្ទះខ្ញុំ6នាក់បាទយប់ងាប់តៃហោងទាំងអស់ខ្ញុំមានជំងឺកាពះទៀតលក់តែថោកតោកគេសូមទិញខ្ញុំយកផងទៅខ្ញុំយកលុយបញ្ចុះខ្មោចបងប្អូន អញមើលវាគួរឲ្យអាណិតណាស់ពួកយើងទិញគេទៅវាមានហួតទៅអញ្ចឹងអញ្ចឹងទិញគេចោះ អេនេះបងស្រីខ្ញុំមកមុនណា អេមិនមែនមុនក្រោយនោះទេមិនហើយផ្ទះគេស្លាប់អស់6នាក់បងមានតែម្នាក់ទេខ្ញុំចង់ជួយបងដែរតែខ្ញុំពិបាកចិត្តណាស់ណា ប៉ុន្តែខ្ញុំវេទនាដែរតើ បងមានអីវេទនាជាងគេទៅឆាប់និយាយមក ខ្ញុំនឹងខ្ញុំនឹងខ្ញុំ អើយមើលចុះថ្ងៃនេះខ្ញុំអត់មានកាត់កញ្ចក់ដៃទេនៅខាងក្នុងខ្មៅអស់ហើយឬមួយប៉ុណ្ណឹងឯងមិនវេទនាទៀតអាចាយអើយអេអាចាយអាចាយឯងមិនត្រូវស្លាប់ទេអាចាយឯងតាមខ្ញុំយូរមកហើយស្មោះត្រង់នឹងខ្ញុំរហូតរួមជាមួយនឹងគ្នាតែរហូតមកដល់ពេលនេះសូម្បីតែបាយមួយពេលខ្ញុំរកឯងស៊ីមិនបានខ្ញុំមិនគប្បីនឹងឯងអាចាយអើយអាចាយខ្ញុំអត់ដឹងហើយអេប្រយ័ត្នប្រយ័ត្នអើយស៊ីវជាងស៊ីវជាងឯងយ៉ាងម៉េចទៅហើយស៊ីវជាងឯងមិនត្រូវស្លាប់ទេខ្ញុំរួមជាមួយនឹងឯងរួមសុខរួមទុក្ខជាមួយនឹងគ្នាច្រើនឆ្នាំហើយពីដើមមកខ្ញុំទុកឯងដូចជាបងប្អូនបង្កើតខ្ញុំបណ្ដៅឯងទូមានឯងបានបណ្ដល់ដល់ថ្ងៃនេះឯងកំសត់ក៏ចោលខ្ញុំទេអត់បងស៊ីវជាងគេគួរអាណិតណាស់ចាំមើលសិនអាចង្រៃលបងលបងឯងស្អាតប៉ុណ្ណឹងដែរចាំអញមកធ្វើអញ្ចឹងអីលបងឯងទៅផ្ទះវិញទៅបងឯងមើលខ្ញុំមើលវេទនាយ៉ាងណាសូម្បីតែដៃរបស់ខ្ញុំនេះតើបើកអស់អាលីងទៅហើយអញមិនចូលចាណាភាពធៀបយ៉ាងអញ្ចឹងទេចុះភាពធៀបយ៉ាងម៉េចដូចជាបខំយើងពេកហើយណាឯងវេទនាជាខ្ញុំហ៎ចង្រៃទៅយោឯងថាយើងមិនវេទនាអើយអើយឯងឃើញទេឯងតបើកដៃចំណែកខ្ញុំវិញបាក់ដៃទៅហើយមិនក៏ឯងមិនគិតផងទៅឯងចោលខ្ញុំខ្លាំងជាងឯងពិតមែនហើយចាំមើលអាណាខ្លាំងជាងចាំមើលមើលអាណាខ្លាំងជាងអាណាចាំមើលអាណាវេទនាជាងអាណាអើយអញមិនខ្លាចទេអញសុកចិត្តយកជីវិតអញបដូរឲ្យតែអញបានលុយអញមិនខ្លាចទេអញសុកចិត្តងាប់អើអើឲ្យឯងឈ្នះមកដល់ទៅចុះថ្ងៃក្រោយចាំជួបគ្នាទៀតអេគេស្លាប់បាត់ហើយខ្ញុំទិញបងចុះមែនទេមែនណាទាំងអស់5តម្លឹងមិនក៏ឡើងថ្លៃភ្លាមទៅហើយដើម្បីកប់គេនោះតើបងចង់ជាមនុស្សល្អមែនអញ្ចឹងទិញបងចុះអេថាទិញភ្លាមអញ្ចឹងហ៎ពួកយើងចូលទៅសួរអ្នកស្រីសិនទៅស្អែកចាំអញមកទៀតចុះអេខ្ញុំទៅសួរវិញបងឈៀវសៀងលំបាកបងពេកហើយពេលនេះអូយហើយខ្ញុំបានជួបស្នាមញញឹមនេះទៀតហើយម៉ែអើយខ្ញុំសប្បាយចិត្តណាស់យល់ដល់ឯងជាមនុស្សគ្រាន់បើយើងឲ្យឯងបម្រើនៅវិមានហួរនេះចំនួន6ឆ្នាំតើពេញចិត្តទេពេញចិត្តអញ្ចឹងចុះហត្ថលេខាចុះហត្ថលេខាអាម្នេះជួយគ្នាជួយសែងចូលទៅក្នុងនេះលោកនេះមើលមកហើយមិនក៏មិនក្រាបចុះភ្លាមទៅអាល្អិតចាប់ពីពេលនេះតទៅឯងជាជនធនថោកនៅវិមានហួរនេះហើយលេខសម្គាល់របស់ឯងគឺ9527ណា101 102 103 104យ៉ាអាចង្រៃធ្វើមិនកើតទេរាប់សារថ្មីឡើងវិញ1 2អាលាទៅលាទៅឲ្យលះឡើងឲ្យលះឡើងអូយអាំងឲ្យឈ្ងុយបន្តិចទៅណាអាំងឲ្យឈ្ងុយបន្តិចទៅឲ្យលឿនអូបាយមកឲ្យបាយមកឲ្យ បង្ហោបានខ្ពស់មែនណាឲ្យខ្ពស់តិចទៀតទៅឲ្យខ្ពស់តិចទៀតទៅល្អណាស់ល្អណាស់ឲ្យខ្ញុំហើយតាដាច់ខ្សែបាត់ទៅហើយគិតយ៉ាងម៉េចទៅដាច់បាត់ទៅហើយអេបងស្រីទាំងអស់គ្នាមានរឿងអីហ្នឹងអេតែ527ឯងជួយយកខ្លាញ់ឲ្យពួកខ្ញុំផងទៅខ្ញុំជាអ្នកបម្រើយ៉ាងថោកចឹងចូលនេះមិនកើតទៅអេអ្នកណាទុកអញថាអ្នកបម្រើធំថោកខ្ញុំទុកអញជាឆ្កែតាខ្ញុំប្រាប់អញឲ្យអញទៅទៅណាបងឈីវសៀងរឿងពីមុនខ្ញុំមិនទាន់អរគុណបងផងគ្រាន់បើដែរមាននិស័យតែបែរជាជួបទៅវិញខ្ញុំធានាថាយកខ្លែងឲ្យបានឲ្យបងកុំនិយាយច្រើនពេកថាទៅយកទៅទៅហើយទៅហើយអូយនេះតែ527ប្រយ័ត្នតិចណាអត់អីទេអេតែ527អញយ៉ាងម៉េចហើយហ្នឹងអត់អីទេយ៉ាងម៉េចហើយខ្ញុំមិនអីទេគ្រាន់តែបាក់ដៃបន្តិចមិនក៏អញប្រហែលយ៉ាងនេះដើម្បីខ្លែងឲ្យបងខ្ញុំមិនខ្លាចបដូរនៅអ្វីអ្វីទាំងអស់ខ្ញុំស្ម័គ្រជានិច្ចចំពោះបងដៃម្ខាងប៉ុណ្ណឹងវាជារឿងកំប៉ិកកំប៉ុកទេខ្ញុំប្រកាន់អញខុសហើយខ្ញុំសុំទោសបងកុំនិយាយដូច្នេះអីមានអ្នកណាថាមិនខុសនោះមិនបានទេមិនបានទេអញ្ចឹងក៏បានដែរអេកុំទៅណាហើយយ៉ាអស់ចាមែនអស់ចាមែនមានស្នេហានឹងខ្លាចចូលភ្លើងទេមែនទេណាគេនៅខាងលើសើចអីហ្នឹងចាំមើលតើគេអាចធ្វើអីបានទេណាឆាប់ចុះមកដល់527ចុះហើយចុះចុះទៅហើយណាអឺចុះទៅប្រយ័ត្នណាឈឺសៀងចាំទទួលបងណា អាល្អិតអញលើថាឯងលួចគូរូបនាងផងហ៎ហ៎មកជីវិតនេះខ្ញុំគូរូបច្រើនណាស់មិនដឹងថាគូរូបមួយណាទេអឺទាំងអស់គ្នាមើលមើលរូបស្អីនេះអូយអានេះខ្លាមធំមែនបីខ្លាមធំមែនហ៊ានលួចគូរូបស្រីដែលអញស្រឡាញ់ផងហ៎ឯងដឹងថានាងគឺស៊ីលីវរបស់អញទេឯងដឹងទេអើយសូមទោសចុះខ្ញុំគ្មានវាសនាទេសូមលោកឲ្យមកខ្ញុំវិញមកបាត់គ្មានវាសនាទេកុំគូផ្ទេផ្ដាស់អញ្ចឹងឲ្យសោះណាអញមិនអាចមិនឲ្យឯងភ្លឺភ្នែកបាននោះទេឥឡូវរៀនតាមទៅនេះនេះបានហៅថាគំនូណែឃើញទេអូយចំជាមានអ្នកខ្លាំងហើយនៅមានខ្លាំងជាងនេះទៀតភ្នំខ្ពស់នៅមានភ្នំមួយខ្ពស់មែនខ្ញុំសូមចុះចាញ់ឲ្យមកទាំងអស់គ្នាមើលមើលឥឡូវឯងដឹងថាអ្វីដែលហៅគំនូហើយនៅមិនត្រឹមតែលួចខ្ជិលទេដណ្ដើមស្រីរបស់ឯងទៀតវាយវាទៅវាយទៅវាយដាក់ពួកឯងជប់ហើយទៅបើឯងមិនជប់ទេខ្ញុំទៅជម្រាបអ្នកស្រីហើយណាជប់សិនវិញយល់ដល់មុខបងឈីវសៀនទៅយោតាពួកយើងតាទៅវិញតាស្លាប់ហើយណែនៅទេថ្ងៃណាមិនទាន់ប្រគល់ខ្លែងដល់បងឈីវសៀនផ្ទាល់ដៃគឺដាច់ខានមិនស្លាប់ទេបងឈីវសៀនពួកយ៉ាងតែអាគ្មានងាយយ៉ាងនេះទេឯងធ្វើឲ្យខ្លែងយើងឲ្យហើយយើងទៅទៅវាយទៅវាយទៅសំណាងដែរដែលខ្ញុំបដូរជីវិតខំបាំងមុខទៅមុខសង្ហារបស់ខ្ញុំនេះថាគង់វងយប់នេះខ្ញុំត្រូវតែរកឱកាសបញ្ជាក់ប្រាប់នាងថាចាំមើលឈីវសៀងនាងរំភើបចិត្តចំពោះខ្ញុំទេពេលនេះហ៎អើយអ្នកណាគេបាយខ្ញុំហ្នឹងខ្ញុំគឺស៊ីលឺរហស្សនាមថាស្រដៃគេគ្មានតកូលស្នងគឺបងហ៎មានរឿងអីទាស់តែខ្ញុំបាយឯងអើហេតុអីទៅហេតុអីហ៎ព្រោះឯងលួចគូរូបខ្ញុំលួចស្រឡាញ់ខ្ញុំឥឡូវគេដឹងទាំងអស់គ្នាហើយតើខ្ញុំមានមុខមាត់ឯណាទៅជួបគេទៀតខ្ញុំគួរតែស្លាប់ទៅទៅវាប្រសើរជាងណាហើយចុះខ្ញុំមានជំទាស់អីឯងប្រកាសជាថាល្អហើយឯងចង់ស្លាប់ជាមួយខ្ញុំធ្វើជាលលកញីឈ្មោះទាំងគូហ៎ខ្ញុំហើយខ្ញុំគ្មានយល់ព្រមទទួលស្នេហាពីឯងទេបងស៊ីលីវយកច្រឡំហើយការពិតខ្ញុំចាត់ទុកបងដូចជាម៉ែរបស់ខ្ញុំបង្កើនអញ្ចឹងអ្នកម៉ែអញបែរជាស្រឡាញ់អ្នកម៉ែអញទៅវិញព្រះអើយរឿងមហាក្របង្កប់បីនឹងព្រះយ៉ាងនេះពួកឲ្យរំភើបដល់ហើយណែណែណែខ្ញុំពីដើមមកមិនដែលសាទេណាខ្ញុំមានការតានតឹងតិចមកមកមកឆាប់ឡើងមក បងឯងឈួតទេអីហើយម៉ែឈប់និយាយទៀតទៅឆាប់មកចាប់ការទៅឆាប់ឡើងកុំនៅនិយាយច្រើនពេកឲ្យឆាប់គ្រាន់តែមកដល់ភ្លាមជួបរឿងសួយចង្រៃមែនណាហ្មងជន់បានល្អណាស់នេះណែបងណាលបងសំណាងណាថ្ងៃនេះឮថាកន្លែងនេះមានស្រី4នាក់ស្អាតអស្ចារ្យប៉ុន្តែមានឈ្មោះឈីវសៀងនោះស្អាតជាងគេទុកឲ្យបងហើយឈីវសៀងប្រកាសជាទុកឲ្យលោកបងហើយប្រកាសជាអញ្ចឹងហើយលោកបងអញ្ចឹងអាម្នាក់នេះគិតយ៉ាងម៉េចឆ្កែប្រុសស្រីនៅទីនេះមិនបាច់សម្លាប់វាទេគ្រាន់តែធ្វើឲ្យស្លាប់បានហើយល្អអញ្ចឹងអេណែណែអ្នកទាំង4ជាអ្នកក្លាហានល្បីឈ្មោះនៅជាណានមែនទេពិតមែនហើយយើងទាំង4ល្បីឈ្មោះខាងចាប់ស្រីស្រីល្អណាស់មាសសិនមិនខ្លាចភ្លើងខ្ញុំនេះគឺរហស្សនាមថាបុរសមុខគុជជាកូននឹងខៅម្នាក់ឈ្មោះថាចៅបាក់ថងដោយចំដែរឮសម្លាញ់តូថានេះសូម្បីតែតំណែងភុនហ្នឹងក៏ស៊ីដែរឈ្មោះថាកូននឹងថៅដូចជាមិនសមទាល់តែសោះគ្រាន់បើដែរលួចជាហ្នឹងក៏ខ្ញុំស៊ីដែរបើអញ្ចឹងខ្ញុំត្រូវហៅឯងលោកបងហើយនេះអូមិនហ៊ានទេបាញ់មិញខ្ញុំឮលោកទាំងអស់គ្នាថាចង់ចូលទៅលេងឈីវសៀងមែនទេអើបើអញ្ចឹងខ្ញុំនាំផ្លូវហេឯងចង់ចូលទៅលេងទី2ហ៎អញ្ចឹងឯងនាំផ្លូវចុះណាតោះជូតជើងយើងបានស្អាតផងវ៉ៃអើមែនឡើងចុះឡើងចុះបាត់អាកូនតខៅនោះទៅហើយឆាប់រកវាឲ្យនាំផ្លូវយើងភ្លាមទៅរកឃើញហើយតែ527អញចូលមកធ្វើអីអូយរឿងធំហើយនៅខាងក្រៅមានគេប្រមាណអ្នកចង់រំលោភអ្នកនាងខ្ញុំដូចជាខ្លាចដល់ហើយអញ្ចឹងគិតយ៉ាងម៉េចទៅខ្ញុំមិនថោពួកវាចេញទៅហើយកន្លែងនេះធំឡើងឡើងវារកមិនឃើញទេខ្ញុំយល់ថាអីបានតែឈាមច្មោះឈាមច្មោះនេះគឺខ្ញុំបដូរដើម្បីអ្នកនាងឈីវសៀងស្រាប់ទៅមានអីគួរឲ្យស្ដាយឥឡូវឆាប់ទៅជាមួយខ្ញុំរកកន្លែងណាដែលពួនឲ្យបានស្រួលតិចលោវាមកទៅមិនពីបធំឲ្យទៀតខ្ញុំអត់អីទេខ្ញុំអត់អីទេអេជប់សិនចុះខ្លួនឯងមិនមែនជាចៅព្រានទេអូយការពិតខ្ញុំជាចៅប៉ុន្តែមិនមែនជាចៅព្រានទេចាត់ទុកថាជាចៅលួចចិត្តទៅចោះខ្ញុំមិនរវល់ថាឯងជាចៅអីទេតែថ្ងៃក្រោយឈប់ប្រើល្បិចទៀតទៅឬទេខ្ញុំភ័យទ្រាំនឹងអញណាអ្នកនាងឈីវសៀងអ្នកនាងចោលខ្ញុំនេះថ្ងៃក្រោយគង់ស្ដាយក្រោយជាមិនខានប៉ុន្តែមិននិយាយទេតោះយើងទៅហ្មងទៅមកអេបានហើយបើសិនជាក្នុងផ្ទះមានចាំមែនហេតុអីមិនទៅជម្រាបលោកស្រីចូលមកបន្ទប់ខ្ញុំធ្វើអីដែរឯងកុំស្មានតែធ្លាប់បានរៀនសូត្របន្តិចដែរដល់ស្រីស្រីនោះខ្ញុំប្រាប់ឯងទៅចោះប្រុសក្រមិនសំខាន់ទេតែត្រូវមានកំណត់មានចំណេះបើមិនអញ្ចឹងទេទោះជារៀនអស់មួយជីវិតក៏គ្រាន់តែជាជនពិការតែប៉ុណ្ណោះទេអើយនិយាយបានល្អណាស់ខ្ញុំជាកូនប្រុសទ្រូង5ហាត់ស្ដាប់សម្ដីរបស់នាងពេលណាគួរតែដេញធាក់នឹងជេរនាងឆ្អែតប៉ុន្តែខ្ញុំមិនធ្វើដូច្នេះទេប្រហែលជានាងនិយាយត្រូវខ្ញុំជាជនពិការនឹងជនពិការផងគួរតែជាចៅឆ្កែទេជេរបានពីរោះណាស់មើលតែនាងពិតជាធុញទ្រាន់នឹងខ្ញុំហើយបើសិនជាយ៉ាងនេះអ្នកនាងឈីវសៀងហេតុអីខ្ញុំដាក់ខ្ញុំ3ដងនោះមានមែនទេខ្ញុំសើចដាក់អញពីកាខ្ញុំទៀតបានញញឹមដាក់អញមែនគឺសើចនឹងអញដែលជាមនុស្សឈួតតែប៉ុណ្ណោះទេការពិតផ្ការរួយតាមទឹកហូរតែឯទឹកវិញគ្មានចិត្តតាមការទេសុំទោសគឺខ្ញុំស្មានតែនាងស្រឡាញ់ខ្ញុំទេប៉ុន្តែខាងក្រៅពិតជាមានគ្រោះថ្នាក់អីអើយ ហេតុ អីលើលោកនេះមានមនុស្សចំទៀតច្រើនយ៉ាងនេះណោះឬមួយក៏មានតែខាងភោហួរទៅចាត់ទុកជាកូនប្រុសប៉ិតប៉ិតមានតែកូនប្រុសប៉ិតប៉ិតទេទើបអាចសរសេរកំណាព្យជក់ចិត្តយ៉ាងនេះទីណាសប្បាយតែខ្លាចជាទុកទីណាគ្រោះថ្នាក់បានសុខជាងគេចេះឯងឲ្យក្រាញចេះគេឲ្យតែតស៊ូគង់តែបានសម្រេចអ្នកក្រៅសើចថាខ្ញុំឈួតខ្ញុំសើចគេនោះមិនចេះមើលមិនឃើញក្តារមកឈូសហើយមិនស្រក់ទឹកភ្នែកទេគ្មានផ្កាគ្មានស្រាคล้ายជាស្រែចំជាកំណាព្យល្អមែនអញចង់ធ្វើម្លឹងធ្វើអីកំណាព្យរបស់ខាងភោហួរក៏ឯងសោះចេញពីមាត់បានដែរអញចំជាថោកទៀតមែនអញគ្មានសមត្ថភាពសោះកំណាព្យគេទេចេញទៅអើយខាងក្រៅមានគ្រោះថ្នាក់ខ្លាំងណាស់ជីវសៀងទីបំផុតអូនយល់ពីជំរឿចិត្តបងហើយមែនទេប្តីប្តាអញពិតជាជឿពេកហើយបើអញមិនចេញទៀតខ្ញុំលែងគួរសមនឹងអញហើយកុំមកខំខ្ញុំប្រាប់បាច់គុណជីវសៀងអូនច្រឡោតពេកហើយប៉ុន្តែពិបាកប្រកាន់ដែរអូននៅអាយុក្មេងប៉ុន្តែបងស្រឡាញ់អូនដំបងឈើឆ្កាងតាមព្រលឹងដល់ដំណាក់កាលនេះហើយបងមិនអាចលាក់លៀមទៀតទេអូនស្ដាប់ឲ្យច្បាស់ណាការពិតបងនេះគឺថាភូហួរនេះឯងខាងភូហួរហេយ៉ាងម៉េចដែរបើអញជាខាងភូហួរខ្ញុំគឺកូនស្អ៊ីមយកជីវិតអញអូយអូយអាអីហើយអាណាគេនឹងអូយអាចោមសៀននឹងទេអីអាព្រានារីនឹងជួយលើកវាជួយលើកវាលបងយ៉ាងម៉េចទៅហើយលបងលបងចាប់ចោលចាប់ចោលចាប់ចោលអើយលែងខ្ញុំទៅលែងខ្ញុំជួយផងជួយផងជាបទៅតាមតានេះឈប់សិនលែងខ្ញុំជួយផងជួយផងជាបទៅតាមតានេះឈប់សិនចូលមកពូចាងយីនពួកចៅទាំងអស់នោះចូលមកយ៉ាងម៉េចដែរគឺណែគឺនិយាយទៅអើជំរាបអ្នកស្រីខ្ញុំឃើញកៅ527នៅជាមួយពួកគេការពារយប់ការពារថ្ងៃចោលផ្ទះពិបាកការពារមែនយកពួកវាទាំងអស់នេះទៅឲ្យមន្ត្រីដោះស្រាយចុះបាទតែអយុត្តិធម៌ណាឈប់អ្នកស្រីខ្ញុំរើបានសភៅមួយនៅដីប្តីផ្ដាសៀវភៅកំណាព្យនេះជារបស់អ្នកណាខ្ញុំប្រាប់ច្រើនដងហើយនៅក្នុងវិមានហួរមិនត្រូវមានរបស់ខាងភូហួរទេសៀវភៅនេះការពិតជារបស់អ្នកណាឆាប់សារភាពភ្លាមទៅជីវសៀងការពិតជារបស់អ្នកណាទៅអ្នកស្រីខ្ញុំឆាប់និយាយទៅខ្ញុំដឹងថាសភៅនឹងជារបស់អ្នកណាប្រាប់ភ្លាមសៀវភៅនេះគឺជារបស់ប្អូនខ្ញុំបើចង់ធ្វើបាបធ្វើបាបប្អូនខ្ញុំទៅអូអ្នកស្រីអញ្ចឹងជាការល្អហើយហៅប្អូនគេចេញមកភ្លាមមកហេអ្នកស្រីប្អូនខ្ញុំនេះបានន័យថាខ្ញុំនឹងហើយបើឯងសារភាពល្អហើយល្អអូវាយកទៅចិញ្ចាមឲ្យឆ្កែស៊ីចឹងអេណែណែណែតែអ្នកស្រីកុំអីខ្ញុំគឺចង់មកឆោតពួកចៅនោះឲ្យចេញមកជួយឈីវសៀងទេអត់អ្នកស្រីខ្ញុំមិនរវល់ទេលើខ្លួនវាមានរបស់ខាងភូហូហើយត្រូវតែស្លាប់អូចេញទៅអ្នកស្រីស្ដាប់ខ្ញុំនិយាយសិនចាំខ្ញុំនិយាយប្រាប់អ្នកស្រីស្ដាប់ខ្ញុំមានរឿងអីគាត់ដោះសារទៀត ខ្ញុំគឺចូលចិត្តមនុស្សធន់នេះណាស់ហើយមិនបានទេខ្ញុំមិនអាចឲ្យគេដឹងបានទេប៉ុន្តែអារម្មណ៍យ៉ាងនេះពិតជាធ្វើឲ្យមនុស្សដូចជាចេះហោះអញ្ចឹងអារម្មណ៍ហោះហើរគឺមិនអាចយកសម្ដីមកបរិយាយបានទេបោករួមទាំងគេនិយាយមានសាច់ភ្លេងមកកំដរទៀតផងនោះខ្ញុំពិតជាស្រាខ្លួនឡើងដូចជាហោះមែនទែនយ៉ាងអញ្ចឹងស្រួលខ្លួនខ្លាំងណាស់មែនហើយអារម្មណ៍ហោះហើរយ៉ាងនេះគឺដូចជាខ្ញុំកំពុងតែហោះនៅមុខកញ្ចក់ខ្លាំងអញ្ចឹងម្យ៉ាងទៀតខ្ញុំឥឡូវនេះគឺដូចជាសវណ្ណមច្ឆាពោពេញទៅដោយកម្លាំងខ្លាំងខ្លាំងទៀតផងពួកខ្ញុំសប្បាយរីករាយខ្លាំងណាស់រកអ្វីប្រៀបស្មើមិនបានទេនិយាយហូបឆ្អែតហើយជុះជុះរួចហើយត្រូវនោមនោមហើយចង់ស៊ីទៀតរស់នៅគឺដើម្បីស៊ីជូរនិយាយទៅអូការប៉ັດឯងនឹងខាងភួហួរក៏មានគំនុំនឹងគ្នាដែរបាទប៉ັດមែនហើយអ្នកស្រីអ្នកបំរានេះប៉ັດមែនតែមានចិត្តលោភខ្លាចស្លាប់មែនតែមិនមែនឈួតទាំងអស់ដែរខ្ញុំឃើញវានិយាយអីម្ដងម្ដងដូចជាអ្នកធ្លាប់រៀនខ្លះដែរ ឥឡូវនេះនៅបណ្ណាល័យកំពុងតែខ្វះអ្នកធ្វើការផងរៀនផងណែឲ្យវាយកយកគុណសម្បត្តិលៀងទោសទៅហើយកំដរអ្នកប្រុសទៅមិនរត់តែល្អទេបានជាឈីវសៀងជួយអង្វរឲ្យឯងហើយឲ្យឯងរួចពីស្លាប់ម្ដងចុះចាប់ពីថ្ងៃនេះទៅខ្ញុំដាក់ឈ្មោះថ្មីឲ្យឯងមួយគឺថាវ៉ាសឹងអូយឈ្មោះនេះខ្ញុំមិនហ៊ានទទួលទេខ្លាចអញ្ចឹងហ៎អញ្ចឹងហៅវ៉ាអានចុះអរគុណអ្នកស្រីខ្ញុំជាស្ត្រីជាមួយយើងឲ្យខាងមិនបានណាកាប់ជាសិងរបស់ខ្ញុំទេឯងស្គាល់ជាបងប្អូនទេខ្ញុំធំជាងបងប្រហែលដងយ៉ាងណាក៏យើងធំជាងឯងដែរឯងចាក់ឯងងាប់ឯងយ៉ាឯងចាក់ជាមួយយើងផងយើងចាក់ទៅជាងឯងវិញឯងចាក់បងផងឯងយើងប្រុសស្លាប់ជាមួយឯងហើយយើងសុខគេលេងទៅការបងឯងទៀតហើយចាក់ឯងឲ្យងាប់ឯងពេលនេះអាយយ៉ាឆ្លងកាត់ដំណាក់កាលដ៏ជោគជ័យខ្លាចទៅជាអ្នកបម្រើអ្វីអ្វីក្តោបក្តាប់នៅក្នុងដៃខ្ញុំទាំងអង្គចិត្តចែកចង់បងឈីសៀងបានទេណាថ្ងៃនេះមានអារម្មណ៍ល្អពិសេសមែនល្អពិសេសមែនហ៎អ្នកប្រុសទៅពីទៅណាហើយអើយជិះដល់ហ្នឹងខ្ញុំជាអ្នកបម្រើអ្នកប្រុសទាំងពីរខាងរៀនសូត្រគឺអ្នកបម្រើម្នាក់ដែលប្រកួតឈ្នះចំណែកក៏មានសមមិននោះឯងពិតមែនហើយអ្នកប្រុសទាំងពីរសង្ហាដល់ម្លឹងអាចបម្រើពួកអ្នកប្រុសមានសំណាងមែនហើយឯងនិយាយពួកយើងគឺស្ដាប់ហើយឯងមានអ្វីបញ្ជាក់ដែរទេហ៎ទៅចាក់តែភ្លាមសុំទោសខ្ញុំមិនចេះបីយ៉ាងមិនចេះស្អីទៅទី1គឺមិនចាក់ទឹកតែហើយទី2គឺមិនបោកខោអាវបោកសម្រាមទី3គឺមិនរៀបកម្រាលក្រែបាត់ធ្វើអីដូចយើងខ្លាំងម្ល៉េះអញ្ចឹងឯងចេះធ្វើអីខ្ញុំចេះដើរលេងសើចសប្បាយស៊ីផឹកអានប្រឡោមលោកដើរមើលទេសភាពកយគុណបុផាមើលស្រីស្រស់ទៀតផងស្រីស្រស់ជាការពិតមែនណាធ្វើពួកខ្ញុំមើលតិចមើលនៅនេះមិនសមទេដឹងចង់ក៏ហៅពួកខ្ញុំមិនងាយដល់ម្លឹងទេអញ្ចឹងចាំពួកខ្ញុំវិញជើហេហេមិនហ៊ានមែនទេបើខ្ញុំស្មានមិនខុសទេពួកឯងតែពីរអ្នកគឺការមិនគ្រប់ខែអើយឯងនិយាយទៅហើយអើយខ្ញុំសូមសរសើរឲ្យក្បាលដល់ដីមែនហើយមែនហើយសូមជួយពួកខ្ញុំផងទៅជួយបង我哋拜大佬啊！大佬啊！這開口我冇事見。唔係啊，華安，我哋跟硬你噶啦。嗯，年青人，你夠膽叫我啲僆？你邊度㗎？未請教，教上教，先請而後教，後教而先請，先請而先教，後教而後請，再請我就教。唔准教！我本身原籍泗水，現為華府首席西賓，手執一把扇。你係咩部門㗎？我原籍蘇州，現任華府一件迷途小書童，門前一對雙花齊眉棍。嘿，你大我啊！哇！我左邊龍，右邊虎，老牛在腰間，龍頭在心口，人擋殺人，佛擋殺佛。好。嚇！老師你做咩啊？嚇！嚇！喂，點解老師咁嘅？阿爹，剛才你唔覺意懟冧咗老師啊！恭喜阿爹，你殺咗人啊！飛呀飛呀！剛才我見到老師玩緊神打上身，以為刀槍不入，點知標唔到筒入咗，啱唔啱聽啊？太師，啱聽，事實係咁啊嘛。係啊係啊。嚟，抬老師出去。係。你係邊個啊？喂，華安陪我哋讀書啊。係啊，爹。啊，華安，你講得好，立咗大功。小意思。我決定升你做高級伴讀書童，以後負責教導佢兩個讀書，知道嘛？謝太師。 កំណាប់ទៅមែនហើយឆាប់ទៅសូត្រកំណាប់យកមុននោះណាឆាប់ឡើងសូត្រទៅអញ្ចឹងពួកនាងចាំស្ដាប់ខ្ញុំណាល្អណាស់អាវ៉ាអានម្នាក់មានភ្នែកពីរចុះកំមុំ3នាក់មានស្អីខ្លះយ៉ាងម៉េចដែរទៅមានបោះ6អូធុញគ្រាន់មែនយ៉ាងម៉េចហើយវ៉ាអានលេងអាក្រក់ណាស់អញ្ចឹងមែនហើយបងឈីស៊ីវ៉ាអានឲ្យលេងបោះគេទៀតហើយហីអូយអត់មានទេខ្ញុំសូត្រកំណាប់ឲ្យពួកនាងស្ដាប់សូត្រកំណាប់អីទៅកំណាប់របស់ខាងភោហួរហីមិនមែនទេខាងភោហួរហើយខ្ញុំនេះសត្រូវជាមួយគ្នាតាមិនបាច់កុហកទេអញកុហកអ្នកស្រីបានកុហកខ្ញុំមិនបានទេណាប៉ុន្តែរឿងឯនិទាននោះនិយាយបានល្អណាស់អើយបងឈីសៀងពិតជាឆ្លាតមែនខ្ញុំសុំចាញ់ហើយនេះយប់នោះហេតុអីក៏ឯងខ្លាចធ្វើជាខាងភោហួរអឺបងទេទៅមើលហេឯងស្មានតែខ្ញុំមិនដឹងឯងប្រកាសជាស្គាល់ខាងភោហួរហើយមែនទេអញ្ចឹងអញអាចណែនាំមកខ្ញុំស្គាល់ផងបានទេឯងកុំលេងសើចពេកមើលនិយាយមែនណា គ គេប៉ិនគូប៉ិនតែងកំណាថางភូហួរល្មោបស្រីយ៉ាងនេះអ្នកណាមិនស្គាល់នោះប៉ុន្តែគេមិនស្គាល់ខ្ញុំតែប៉ុណ្ណោះ ខ្ញុំយល់ថាឯងនិយាយត្រូវល្មមស្រីប្រេះផ្ដាស់ជាសម្បត្តិក្រៅរបស់គេទេខ្ញុំធ្លាប់អានកំណាព្យគេតាមន័យគេគេតែងរាល់ឃ្លាខ្ញុំមើលដឹងគេជាអ្នកមានស្នេហាស្មោះត្រង់មានចិត្តស្មោះជានិច្ចណាយ៉ាងម៉េចហើយ គេប៉ិនគូប៉ិនតែងកំណាព្យថางភូហួរល្មោបស្រីយ៉ាងនេះអ្នកណាមិនស្គាល់នោះប៉ុន្តែគេមិនស្គាល់ខ្ញុំតែប៉ុណ្ណោះបីជាស្លាប់ក៏មិនស្ដាយដែរ ឯងឈប់ចំអកឲ្យខ្ញុំតែ បងឈីសៀងបងយល់ថាមនុស្សវ៉ាអានខ្ញុំនេះយ៉ាងម៉េចដែរទៅហ៎ ខ្ញុំយល់ថាអញជាមនុស្សឈួតណា បងឈីសៀងណែអឺអញ្ចឹងបងយល់ព្រមតាមមនុស្សឈួតនេះទេយប់នេះពេលអាត្រៀតយើងទៅខាងនោះច្រៀងជាមួយគ្នាបងឆ្លើយមើលពេញចិត្តទេ ល្អណាស់ អរគុណណា មិនអីទេពីវហើយបងជ័យសៀងខាងភោហួរត្រូវចង់យិនចាប់មកហើយណោះ អើយកុំធ្វើបាបខ្ញុំពេកមើលណែស្ងៀមសិនណាអ្នកស្រីខ្ញុំបានទៅផ្សារស៊ូចៅអាមួយនោះវាអួតខ្លួនថាវាថางភូហួរព្រមទាំងគំនូនេះទៀតផងវាដើរពពាយងាយលួចណែមើលមើល ពិតជាស្នាដៃខាងភោហួរមែន ធន់ណាមិនមែនខ្ញុំថางភូហួរទេ បើឯងមិនមែនខាងភោហួរហេតុអីឯងមានគំនូច្រើនយ៉ាងនេះ ឆ្លៀតពេលថางភូហួរមិននៅខ្ញុំក៏លួចមកមក ឯងហាមាត់ឡើងមិនមែនខាងភោហួរអញ្ចឹងឯងជាអ្នកណា ខ្ញុំជានិស្សិតឈ្មោះជុកជីសានបើខ្លាយខ្លាយធានាដូរវិញ ឯងមិនហ៊ានសារភាពទេល្អតុងសៀងចាស់ឯងទៅនាំវ៉ាអានចេញមកឲ្យវាមើលមើលតើគេជាខាងភោហួរជាសត្រូវរបស់វានោះមែនទេចាស់អ្នកស្រី វ៉ាអានអ្នកស្រី យ៉ាងម៉េចហើយ គ្មានអីទេម្សិលមិញនេះនិយាយច្រើនពេកឡើងសាច់ដុំមាត់ ឯងទៅមើលមើលតើវានោះជាខាងភោហួរសត្រូវរបស់ឯងមែនទេ អូការពិតគឺឯងនឹងទេហ៎យ៉ាងនេះឯងនៅចំណាំបានទៀតដែរទោះបីឯងទៅជាផេកក៏ខ្ញុំចំណាំបានដែរឯងនេះខាងអេបាត់មាត់ខ្ញុំជាមនុស្សដែលខាងភូហួរតាមសម្រាប់គ្រប់ពេលវេលាបើឯងមិនចង់ស្លាប់ទេណែស្ងៀមតើអ្នកស្រីពីព្រោះថាខាងភូហួររាល់លើកចេញសម្រាប់គេតែតែបាត់មុខដូច្នេះខ្ញុំមិនហ៊ានសន្និដ្ឋានទេ អញ្ចឹងហ៎អញ្ចឹងចាប់គេខុសហើយសម្រាប់ចោលទៅ អេឈប់សិនមនុស្សនេះបើមិនមែនខាងភូហួរក៏មានការតាក់ទងនឹងខាងភូហួរដែរហើយនេះទុកជីវិតគេវាមានប្រយោជន៍ដល់យើងណា ទោះមិនសម្រាប់អត់អន់ឲ្យបានតែទោះរស់គេចមិនផុតទេសើលីវឯងយកគេទៅឃុំនៅក្នុងបន្ទប់ដាក់អស់យើងមិនស្រួលធ្វើអីតាមតែឯងចុះអូអរគុណអ្នកស្រីឲ្យខ្ញុំ អ្នកនាងចង់យ៉ាងម៉េចដឹង នាំគេទៅ អេណែខ្ញុំកំឡោះអូរីស៊ីនទេ អស់ចាមែន នេះទៀតឯងចង់សម្លាប់យើងឲ្យយ៉ាងម៉េចមិនមែនទេគ្នាមកជួយរបស់ឯងតើអូយដាច់ខាតកុំអីទីនេះដេកឆ្ងាញ់ស៊ីស្រួលមិននេះភ្លក់សាច់ឆៅថែមទៀតផងខ្ញុំមិនដាច់ចិត្តចេញទៅទេភ្លក់សាច់អីទៅអូយឯងមិនដឹងទេខ្ញុំជពាក់គុណគេនៅខាងក្រៅឯណោអញ្ចឹងហ៎អូយមានមនុស្សហើយ លោកមិនអីទេ មានរឿងអីដែរបងជី សុំទោសលោកគឺខាងភោហួរមែនទេ អ្នកនាងមិនក៏សួរអញ្ចឹងទៅវិញ លាក់បាំងអីលោកខ្ញុំសរសើរចំពោះស្នាដៃរបស់លោកខាងភោហួរណាខ្ញុំចង់ជួបគេផ្ទាល់សូមសួរថាតើពិតជាលោកមែនទេ ខ្ញុំនឹងគឺខាងភោហួរពិតមែនហើយ អត់សំឡេងអីហ្នឹង សំឡេងសត្វដេរឆានណែសត្វដេរឆានកុំស្រែកអឺបងឈីវសៀងថ្ងៃនេះពួកយើងមាននិស័យបានជួបគ្នាគួរតែជជែកគ្នាលេងហ៎ ណែខ្ញុំខ្ញុំមានបញ្ហាមួយចង់សួរលោកលោកព្រមឆ្លើយនឹងខ្ញុំដែរទេ អូយប្រកាសជាយល់ព្រមប៉ុន្តែដើម្បីបញ្ជាក់ការស្មោះត្រង់របស់អ្នកនាងនោះនាងត្រូវតែឆ្លើយនឹងបញ្ហារបស់ខ្ញុំមួយសិនដំបូងសូមនាងបិទភ្នែកទាំងពីរទៅហើយបន្ទន់កាយវិការទាំងអស់យកក្បាលរបស់នាងកើយមកលើស្មារបស់ខ្ញុំតាមស្រួលមកមកកុំភ្ញាក់ផ្អើលនាងមិនជឿខ្ញុំហ៎ណែកុំភ្ញាក់ផ្អើលឲ្យសោះណាអោនក្បាលមកតាមស្រួលទៅអើត្រូវអើយឆ្លាតណាអើយអញទ្រាំលេងបានអើយ បងខាងអូនមកហើយមានមនុស្សមកហើយ អ្នកនាងគឺ អូស៊ីឆ្អាតហើយលែងស្គាល់អូនហើយហ៎ អូយថាពូហួរខ្ញុំត្រឹមត្រូវណានេះនិយាយយ៉ាងម៉េច កុំចោចុះភាពតក់ក្រហមមិញនោះទៅណាបាត់ហើយ មិញនេះគ្មានមនុស្សប៉ុន្តែឥឡូវនេះណែ មានស្អីទៅពួកយើងលេងអារំភើបជាងមុនទៅទៀតណាស្រីស្រស់នឹងសត្វទេរិឆានតាពិតថាពូហួរជាមនុស្សយ៉ាងនេះតាបាទអានល្អជាងគេច្រើនណាស់ អូយដូចជាសរសើរពេកអីនេះ មិនក៏ឯងនៅទីនេះដែរ ខ្ញុំនៅលួចមើលគេហ្នឹងអ្នកនាងនៅលួចមើលដែរ ខ្ញុំក៏អញ្ចឹងដែរ អើយបើអញ្ចឹងមើលទាំងអស់គ្នាហ្មងទៅអូយមើលណល្អមើលណាស់ណ មែនទេ ហេខ្លាស៊ីកូនប្រើ ហ៎អូនធ្វើជាប្រើបងធ្វើជាខ្លា អូន ចង់យ៉ាងម៉េចហ៎ អូនចង់ទៀតណា លោកម្ចាស់ស្ដេចនេះនាំគ្នាជិះសេះមកច្រើនណាស់ លោកប្តីស្ដេចនាងពីដើមមិនចុះសម្រុងនឹងលោករហូតមកនៅក្នុងរាជវាំងដូចជាទឹកនឹងភ្លើងអញ្ចឹងថ្ងៃនេះបែរជាមកយ៉ាងនេះណាមួយមានតបច្រើនយ៉ាងនេះទៀតខ្លាចក្រែងមានកំណត់អីហើយប្រយ័ត្នកុំឲ្យវាឆ្លៀតឱកាសបង្ករឿងណា ស្ដេចនាងយាងព្រះអង្គយាង រាជគ្រូបាសុខសប្បាយទេអូព្រះអង្គថ្ងៃនេះយើងមកជាមួយតំណភាពរបស់ទូបង្គំណាហើយសម្ដីធ្ងន់ពេកហើយខ្ញុំឮថារាជគ្រូចូលចិត្តមើលគំនូជាខ្លាំងខ្ញុំលំបាកណាស់ទើបទិញបានគំនូរបស់ខាងភូហួរបំណាផ្ទះនេះមកឲ្យលោកណែអូយមើលមើលព្រះអង្គហើយមិនបាច់គួរសមទេរាជគ្រូយកគំនូមកទទួលបញ្ជាអើយពិតជារបស់រស់រវើកមែនដូចបេះបិទហ្មងហើយស្អាតណាស់មែនទេខ្ញុំពេញចិត្តជាងគេគឺរូបហងនេះឯងខ្ញុំបានរកមនុស្សផាត់ពណ៌ថ្មីផងលោកមើលមើលរៀងអោនក្បាលបន្តិចដូចជាសត្វសំរស់យើងចំជាស្ដេចបាក់សីពិតពិតមែនហ្មងឯនេះអឺអ្នកព្រះអង្គរបស់មានតម្លៃយ៉ាងនេះទូបង្គំមិនហ៊ានទទួលហីលោកមិនយល់មុខខ្ញុំទេចង់បង្ខំខ្ញុំយ៉ាងម៉េច ព្រះអង្គទ្រង់កុំខ្ញាល់អីបើព្រះអង្គបានជាយកមកហើយខ្ញុំម្ចាស់ក៏ចង់មើលបន្តិចដែរ ល្អអ្នកស្រីវ៉ាក៏ជាអ្នកចូលចិត្តគំនូដែរអញ្ចឹងយើងបដូរយោបល់គ្នា ឈីសៀងអញមកមើលដែរទៅចាស់អ្នកស្រីគំនូសត្វថងនេះជាស្នាដៃរបស់អ្នកប្រុសខាងយីងមែនហើយស្ដាយណាស់សត្វថងជាសត្វបាក់សីធម្មតាទេទោះជាលាបពណ៌អីក៏ដោយក៏គ្មានផ្លាស់ប្ដូរអីដែរនេះជាបាក់សីធម្មតាដាច់ខាតមិនអាចហោះទៅដល់កំពូលធ្វើជាស្ដេចថងបានឡើយណាមិនអាចទេព្រះអង្គនាងមិនសូវចេះមើលទេបើសិនជាមានកន្លែងណាប៉ះពាល់សូមព្រះអង្គកុំខ្ញាល់ឲ្យសោះ ព្រះអង្គអ្នកស្រីនិយាយត្រូវណាស់ប្រកាសជាមានទុកនៅគំនូមួយដែលមានស្នាដៃល្អជាងយើងទៅទៀតមែនហើយណែអ្នកស្រីឆាប់យកគំនូនេះចេញមកឲ្យយើងមើលព្រាមមើលហ៎ មិនលាក់បាំងអីទេផ្ទះខ្ញុំម្ចាស់ពិតជាគ្មានគំនូខាងភួហួរទេ យោនេះបញ្ជាក់ថាឯងចង់បោកព្រះអង្គហ៎រាជគ្រូវ៉ា ព្រះអង្គគំនូគឺគ្មានទេប៉ុន្តែខាងភួហួរកំពុងតែនៅផ្ទះខ្ញុំម្ចាស់ឈឺសៀងតែអញ្ជើញគេមកចាស់អ្នកស្រី 夫人，唐伯虎到。 ខ្ញុំត្រូវឲ្យអញគូគំនូសត្វថងឲ្យព្រះអង្គទតម្ដង ពិតមែនហើយខ្ញុំចង់ឲ្យឯងគូរូបហងយ៉ាងម៉េចដែរឲ្យស្អាតជាងរបស់យើងបើឯងគូមិនស្អាតទេជីវិតឯងនឹងពិបាកគង់ហើយ ខាងភួហួរមិនក៏មិនឆាប់គូទៅ គូរួចហើយមើលណែជាស្ដាច់ហងហើយហ្នឹងអេមែនទេអាហ្នឹងកូនមន់កំពុងតែចឹងកតើមែនស្ដាច់ហងឯណាអោះនៅខ្វះតិចទៀតភ្លេចដាក់មកកត់នៅលើក្បាលនេះគឺបាក់សីទេពហើយហេបាក់សីទេពអើឯងនេះហ៊ានមើលងាយយើងផងហ៎ អរព្រះគុណព្រះអង្គខ្ញុំមិនចាប់ពីដើមមកសង្ស័យថាមនុស្សនេះខ្លាចបន្លំទេថ្ងៃនេះបានលេចរូបពិតក្រោមការឆ្លៀសវៃរបស់ព្រះអង្គអូវាចេញទៅ បាទអ្នកស្រីឮថាអ្នកស្រីមានចំណេះខ្ពស់ណាស់ខ្ញុំមានមេតបម្នាក់ចង់បដូរមតិជាមួយនឹងអ្នកស្រី លោកប្តីខ្ញុំម្ចាស់ធ្វើមិនទាំងហ៊ានធ្វើបាបក្មេងទៅ ពិតមែនហើយហើយប្រកួតចំណេះមិនគិតថាក្មេងឬចាស់ទេអើត្រូវហើយលេងលេងតើបើមិនជាអ្នកស្រីមិនតបទេកុំថាខ្ញុំខឹងណាផ្ទះ2មានឪពុកម៉ែមានកូន3នាក់មិនចេះធွာ4រៀន5ត្រង់6បែជាហ៊ានហៅថាកូន7 8 9ចំជាថ្លើមធំមែនអើយឆ្លើយមកមិនក៏មិនឆ្លើយទៅលោកមិនយល់ទេហ៎តិចលោកខ្ញុំខឹងហ៎ទុកឲ្យខ្ញុំឆ្លើយចុះបន្ទប់10រោង9សម្ដែងបាន8តម្លឹង7ជី6ហ៊ុន5លី4សេនណាមួយចិត្ត3កំណត់2ទៀតផងម៉េចអូយត្រូវល្អណាស់អើយបាទអានឯងមកចំពេលល្អណាស់មិនអីទេមិនអីទេខ្ញុំនេះជាម្ចាស់ស្រុក7បាទធ្វើជាមេតបរហ័សនាថាស្ដេចឆ្លើយប្រស្នាពងឈួនសៀមសូមទោសលោកជាអ្វីខ្ញុំធ្លាប់រៀន2ឆ្នាំទេធ្វើជាអ្នកបង្រៀនតូចតាចនៅទីនេះឈ្មោះថាវ៉ាអានឡខ្ញុំសូមជួបបន្តិចសិនចឹង ពួកខ្ញុំទៅតែស្គាល់គ្នាមិនអាចមកជាមនោសញ្ចេតនាបានទេនិយាយសកលវិញពួកយើងទៅផ្ដើមទៅក្នុងរូបគំនូនាគមិនរស់រវើកខ្លាអកតញ្ញូអ្នកបំរើក្មេងសើចហើយសើចទៀតផ្លូវរាប់រយយោយរទេះអង្កង់រត់មិនត្រង់លោកមេតបចាស់ប្រយ័ត្នការស្រអប់ស្រអប់មានពណ៌ក្រហមក្នុងនោះគឺសពុយសពិល លៀងខ្យល់ភ្លៀងខ្យល់ពពកផ្សែងពពផ្សែងព្រិលព្រិលមើលមិនឃើញអើយហើយចាប់ទៅសួរវាទៅសួរវាទៅសួរទៅកូនតបបំរើជាតិបំរើគ្រួសារបំរើប្រជាជនកូនលោកធំដើរលេងមើលផ្កាមើលព្រះខែមើលឈៀវសៀងអឺខ្ញុំមានរឹកសង្ហាមានចិត្តអង្អាចក្លាហានឯងថោកទាបអន្ទេខ្មាស់លៀនក្បាលឡើងពាក់កណ្ដាលអើយយើងជាមេតបចាស់ម្នាក់ទាំងមូលចេះចាញ់ឯងទៅកើតឯងជាអ្នកបំរើឯងជាអ្នកបំរើយ៉ាងថោកទាបអញ្ចឹងខ្ញុំជាបណ្ឌិតថ្លៃថ្នូរថ្លៃថ្នូរយ៉ាងណាក៏មិនដល់ខ្ញុំដែរមិនថោកជាងម៉ែរបស់ឯងទេឆ្លើយឆ្លងកំណាព្យជាមួយនឹងខ្ញុំតើតែក្អួតឈាមគឺមានតែលោកប៉ុណ្ណោះទេខ្ញុំសូមសរសើរចិត្តស្មោះណែវ៉ាអានរឿងនេះមិនមែនរឿងឯងទេឆាប់ចេញទៅព្រាមទៅទទួលបញ្ជាអូយព្រះអង្គអើយអភ័យទោសផងដែលអ្នកបម្រើរបស់ទូលបង្គំធ្វើឲ្យព្រះអង្គមិនសប្បាយចិត្តដូច្នេះសូមទោសផងសូមទោសឡនិស្សិតផ្ដាច់សង្ខាឆាប់យកគំនូរបស់ព្រះរាជាឲ្យអ្នកស្រីនោះមើលព្រាមទៅទទួលបញ្ជាអោះមើលជាមួយគ្នាទៅមករាជគ្រូចាំទទួលប្រយ័ត្នមើលយ៉ាងនេះមិនសមទេគួរតែមើលខាងនោះវិញគំនុំមានតម្លៃយ៉ាងនេះគួរតែទុកវិញចុះអ្នកស្រីមើលមិនទាន់ចប់ផងហ្នឹងមើលម្ដងទៀតមើលអូវីវហើយតែអ្នកស្រីអាចនឹងគ្រោះថ្នាក់ទេចាំមកគ្នាទៅមើលមើលតែអ្នកស្រីយ៉ាងម៉េចហើយអីស្អីលឺម៉េចអត់តែមើលមើលអូយឈៀវសៀងយ៉ាងម៉េចទៅហើយអើខ្ញុំញោមទៅគេទាត់បីជើងអើយវាយអស់ហើយញោមទៅគេចាក់ទៅបីជើងទីបំផុតមានគេអក្សរជាងខ្ញុំហើយអូយបោឈីសៀងហើយយ៉ាងម៉េចទៅហើយហ្នឹងញោមទៅគេធាក់30ជើងគឺនាងឈីសៀងមែនណាគឺនាងត្រូវគេវាយទៅជាយ៉ាងនេះថាម៉េចអញ្ចឹងនាងត្រូវពឹសប្រែមុខហើយមកទៅនោះពិតមែនហើយគឺជាពឹសដែលខ្លាំងជាងគេលើពិភពគុណនេះធាក់មិញនេះវិញច្រឡំធាក់ខ្លួនឯងផងនេះស្មានតែបោចឈីសៀងមិញនេះខ្ញុំយ៉ាងម៉េចពិតមែនហើយនាងត្រូវពឹសជើងប្រែមុខណាសំណាងណាស់ដែលខ្ញុំបានប្រើស្នៀតកណ្ដាប់ដៃដ៏ស្អាតរបស់ខ្ញុំវាយធ្វើឲ្យមុខនាងស្អាតដូចដើមឡើងវិញនេះនាងមើលមើលស្អាតទេអរគុណហើយប៉ាអានមិនគួរសមទេអញ្ចឹងខ្ញុំជាហើយអីចកាដូចនៅវាបន្តិចនេះអត់ខ្លាំងណាស់ឈីសៀនឯងស្អាតវិញហើយអើអ្នកស្រីរាជគ្រូបាខ្ញុំចិត្តល្អយកគំនូឲ្យលោកមើលហើយឯងមិនយល់មុខខ្ញុំទេធ្វើឲ្យគំនូលហែកអស់អាលីងព្រះអង្គកុំខ្ញាល់វ៉ាអានមិនមែនមានចេតនាទេមិនបាច់និយាយច្រើនទេឯងបំផ្លាញរាជសម្បត្តិឯងនេះយើងនឹងទូព្រះរាជាឲ្យកាត់ក្បាលឯងទាំងអស់គ្នានឹងឈប់សិនរូបគំនូទាំងនេះបើតាមខ្ញុំមើលទៅដូចជាមិនមែនរូបគំនូមែនទេទេអាអ្នកបំរើថ្លើមធំចង់កំឡាចអញផងហ៎គំនូព្រះរាជាប្រទានឲ្យហើយធ្វើមិនអាចខ្លាយខ្លាយទៅកើតអ្នកយាមសម្លេងវាចោលក្បាលការពិតរូបគំនូសេសេររដូវមែនទេគឺទុកនៅវិមានគ្រួសារវ៉ាពីដើមមកបើមិនជឿខ្ញុំយកឲ្យមើលក៏បានដែរជឿទៀងមកតាមខ្ញុំអ្នកព្រះអង្គឡចាំមើលអញឲ្យឯងយកមកមើលបើមិនមែនទេណាអញសម្លាប់ចោលទាំងពូជអញប្រាប់ឲ្យដឹង បាអានអញធ្វើស្អីទៀតហើយវាមានតកលវ៉ាគ្មានគំនូរបស់ឋានធ្វើហួរទេឥឡូវគិតយ៉ាងម៉េចទៅមិនបាច់និយាយច្រើនទេជួយយកជួយឲ្យខ្ញុំតិចផងបានទេគ្មានវិធីអីផ្សេងទេឆាប់រៀបចំទឹកខ្មៅខ្ញុំទៅនៅហាស្អីទៀតឆាប់រៀបចំទៅខ្ញុំពឹងលើការចំណាំរបស់ខ្ញុំគួរចោះប៉ុន្តែគំនូរបស់ឋានហួរហួរស្អាតណាស់ខ្ញុំធ្វើមិនគួរដូចគេបានទៅហើយមានតែសង្ឃឹមថាស្ដេចនេះនឹងមិនចេះមើលទៅអាចយ៉ាក់បាំងរឿងនេះបានអូយមិនអាចទេស្ដេចនេះធ្វើមកចំណាំមិនបានទៅវ៉ាអានលើកនេះវីវហើយឯងជួយរឿងធំហើយជីវិតខ្លួនឯងពិបាកការពារហើយនាំទុកដល់គ្រួសារវ៉ាទៀតឥឡូវគិតយ៉ាងម៉េចឯងគួរតែរត់ទៅហើយឥឡូវគ្មានមនុស្សនៅទេឯងឆាប់រត់ទៅអឺគិតយ៉ាងម៉េចអញ្ចេះគឺអញគូទេពិតមែនហើយមានពេលខ្លះលក់គំនូរបស់ឋានយីងរកបាយស៊ីផងគំនូសេសេរ៉ារដូវយ៉ាងនេះខ្ញុំគូរាល់ដងចាំតែទាំងអស់នោះសង្ឃឹមតែឆ្លងផុតគ្រោះថ្នាក់ជាមិនខានទេប៉ុន្តែមិនក៏រហ័សមែនអើយលើកនេះទុកជាយូរហើយទាំងនេះទើបជាគំនូរបស់ឋានភូហួរពិតប្រាកដមែន ឯងថាមែនឬមិនមែននោះមានភ័ស្តុតាងអីទៅព្រះអង្គអាចមានឯកទេសអភិនិតបានដែរតើហឺអ្នកដល់ប្រាថ្នាណៃណាអើយមិនទាន់ងាត់ទេអីបើមិនទាន់ងាត់ទេមកអភិនិតព្រាមមើលឲ្យឆាប់ឡើងអើយបានការទេចាំមើលមើលព្រះអង្គនេះជាស្នាដៃរបស់ทางភូហួរពិតប្រាកដហើយហើឯងភ្នែកព្រើលទេដឹងមើលឲ្យច្បាស់តិចមើលឲ្យមកចត់តិចមើលការពិតគឺមែនតែនហើយប៉ុន្តែពណ៌នេះដូចជាមិនទាន់ស្ងួតទាល់តែសអូគឺធម្មតាមកពីហប់ពេកទើបវាមិនទាន់ស្ងួតពិតមែនហើយឯងទៅងាត់ទៅព្រះអង្គប្រយ័ត្នបន្តិចណាគំនូនេះគឺជារាជទ្រព្យបើសិនជាព្រះអង្គមិនប្រយ័ត្នទេដឹងដល់ព្រះរាជាព្រះអង្គច្បាស់ជាស្លាប់ជាមិនខានទេត្រូវហើយយល់ដល់យើងជាមិត្តនឹងគ្នាផ្ទាំងគំនូនេះឲ្យព្រះអង្គចុះថ្ងៃក្រោយត្រូវរក្សាឲ្យបានល្អបើមិនអញ្ចឹងប្រយ័ត្នត្រូវគេដូរវីវធំហើយឯងព្រះអង្គថ្ងៃនេះមានអ្នកខ្លាំងនៅកន្លែងឥឡូវយើងនៅយូរមិនបានទេឡោះពួកយើងទៅអេកុំអាលព្រះអង្គក្រែងព្រះអង្គថាចង់ខឹងហ៎ហើយភ្លេចហើយឥឡូវនេះហ៎ល្អខ្ញុំនឹងធ្វើឲ្យមើលមិនពេញចិត្តទេប៉ុណ្ណឹងអំបញ្ញមិញហេតុអីបានជាឯងមិនបើកការបង្ហូរឈាមទេព្រមនៅបំរើអំបញ្ញមិញនេះមិនធម្មតាទេទុំគុំវិទខាត់បងទៅហើយក្រែងឯងធ្លាប់និយាយថានេះសិតមានប្រាជ្ញាចេះដឹងមានភាពសង្ហាលេខមួយលើលោកអីជុំនឹងអ្នកបំរើម្នាក់គឺក្បាលអោនចុកកតុយទម្លាក់អញ្ចឹងអីព្រះអង្គម្ចាស់គឺព្រោះតែប្រាជ្ញាគួរឲ្យខ្លាចនឹងហើយទើបទូលបង្គំនឹងខ្លាចខូចកិត្តិយសព្រះអង្គអើយថ្ងៃនេះមុខមាត់ជើងអ្វីក៏អត់ដែរឆាប់ទៅព្រះអង្គទូលបង្គំយកជីវិតមកធានាក្នុងរយៈពេល3ថ្ងៃចង់របួសទូលបង្គំជាហើយនោះនឹងមកបដៅពួកវាយកក្បាលមនុស្សវាទាំងអស់បងអើមែនហើយនៅមានអ្នកស្រីហួរនោះទៀតអើនៅមានអ្នកបំរើនោះទៀតនៅមានឈីវសៀងទៀតផងនិយាយមួយម៉ាត់ឲ្យចប់ទៅគឺឲ្យមកផ្ទះនេះវាងប់ទាំងអស់ទទួលព្រាបបញ្ជាលបងស្រួលខ្លួនទេស្រួលលបងខ្ញុំលើថាមិញមិញនេះលបងបានឆ្លើយនឹងកំណាព្យឈ្នះព្រះអង្គម្ចាស់យ៉ាងសង្ហាមែនទេគួរឲ្យខ្លាចណាស់អើយជួយច្បាំងឲ្យខ្ញុំបានស្អាតបន្តិចមែនហើយអើយអ្នកទាំងពីរនេះសង្ហាខ្លាំងណាស់មិនបាច់តែងខ្លួនទៀតទេតែមួយណាសង្ហាជាងទៅអើយចាក់ទៅតែខ្ញុំមកពេញសិនមកហេអត់មានចងំទេដឹងនេះឯងជាអ្នកបំរើខ្ញុំជាអ្នកប្រុសណាឯងចាក់ទៅតែឲ្យខ្ញុំទៅត្រូវឬអីខ្ញុំត្រូវចាក់ទៅតែឯងឯងជាអ្នកបំរើនេះជ្រុលពេកហើយឯងធ្វើឲ្យពួកខ្ញុំយកចិត្តអើយបើដឹងមុនយ៉ាងនេះយើងធ្វើជាអ្នកប្រុសជួបអាចដាក់ក្បាលឯងវាមិនល្អទេអីគ្រាន់តែថាអ្នកបំរើមិនចាំបាច់អាចដាក់ក្បាលខ្ញុំទេអើយឯងកុំសើចណាអើយពួកខ្ញុំគឺនិយាយមែនណាមិនអីទេពួកអាចចង្រៃឯងនេះទៅចាក់ទឹកតែខ្ញុំភ្លាមទៅអើយអញ្ចឹងទើបដូចជាលបងយើងទើបជាលបងមែនទេណាអឺម៉ែម៉ែហ្នឹងហ៎ចង់តាណាទឹកតែម៉ែពួកអាចចេញក្រៅសិនចោះម៉ែមានរឿងចង់និយាយជាមួយវ៉ាអានបាទអឺអង្គុយទៅអរគុណអ្នកស្រីវ៉ាអានឯងបានគុណសម្បត្តិខ្ញុំមានទឹកតែយិនស៊ីង1000ឆ្នាំបើខ្លាំងណាស់ឯងផឹកទៅវ៉ាអានអរគុណបងឈីសៀងមិនបាច់គួរសមទេពិសាទៅឯងមានចំណេះនឹងថ្វីដៃល្អម្លឹងគួរតែប្រឡងយកតំណែងអីមកធ្វើទើបត្រូវមិនក៏មកធ្វើជាអ្នកបម្រើអញ្ចឹងអ្នកស្រីបនស័កសម្រាប់ខ្ញុំមិនសំខាន់អីទេព្រោះថានៅទីនេះមានអ្នកស្រីហើយនឹងបងជីវសៀងល្អនឹងខ្ញុំយ៉ាងនេះខ្ញុំនឹងធ្វើការអស់មួយជីវិតក៏ព្រមដែរចំជាយុវជនល្មោបស្រីทางผัวหัวแม่นអ្នកស្រីកំពុងនិយាយមួយខ្ញុំហ៎ខ្ញុំដឹងថាឯងយូរហើយពិតមែនតែខ្ញុំនឹងតកូលថាងមានគំនុំមែនប៉ុន្តែឯងបានជួយខ្ញុំបើមិនអញ្ចឹងទេកន្លែងនេះក៏ត្រូវរបួសធ្ងន់ដែរមិនត្រូវយកទោសសងគុណទេឯងមិនសារភាពក៏ហីទៅតែទោះបីខ្ញុំសារភាពក៏ដោយក៏ខ្ញុំមិនអាចខ្លុំអ្នកស្រីឲ្យស្ងួតទាញអ្នកស្រីឲ្យវែងអ្នកស្រីយល់ពីសម្ដីរបស់ខ្ញុំទេខ្ញុំយល់ខ្ញុំយល់ប៉ុន្តែថ្ងៃនេះឯងមិនសារភាពគង់ថ្ងៃណាមួយសារភាពតាពិតហ៎អ่ะល្អខ្ញុំគិតថាបើឯងសារភាពខ្ញុំនឹងលើកឈីវសៀងឲ្យឯងពាក្យនេះជាពាក្យពិតដែរសម្ដីរបស់អ្នកស្រីនិយាយទៅហើយគួរតែគិតឲ្យច្បាស់លាស់ទៅហើយខ្ញុំនេះគឺអ្នកក្លាហានសង្ហាល្មមស្នេហ៍ថាងភូហួរអ្នកស្រីកុំចេះអ្នកស្រីខ្ញុំលេបសម្ដីហើយចំពោះឯងនេះខ្ញុំចង់ឲ្យតែស្លាប់ទេអេណែណែណែហាអ្នកស្រីមានរឿងអីនិយាយតាមសម្រួលទៅចាំបាច់ប្រើកំបិតធ្វើអីឯងកំពុងវល់ខ្ញុំហ៎ทางធានហៅអាមនុស្សក្បត់ចិត្តឯងនេះកាលនោះខ្ញុំសម្លាប់ឯងមិនបានថ្ងៃនេះខ្ញុំសម្លាប់ខ្លួនឯងដើម្បីបញ្ចេញកំហឹងរបស់ខ្ញុំអ្នកស្រីកុំបន្ទោសខ្លាំងពេកសំអាងទៅលើពួកអាពងដាវអស់នេះធ្វើខាងភូហួរខ្ញុំអីកើតទៅយកល្អធ្វើត្រឹមត្រូវតិចទៅហ៎ខ្ញុំប្រាប់ឯងទៅចុះទឹកតែដែលឯងផឹកមិញនោះខ្ញុំបានដាក់ពឹសលេខមួយលើលោករួចហើយឯងមានជីវិតតែមួយថ្ងៃទេពឹសលេខមួយនោះហ៎មិនមែនជាពឹសមួយថ្ងៃស្លាប់នោះទេគឺជាពឹសកន្លះជំហានរបស់គ្រួសារថាខ្ញុំនេះផ្ដេសផ្ដាស់មួយថ្ងៃអស់ជីវិតរបស់ពួកខ្ញុំគឺប្រើពឹស7មុខខុសគ្នាឆ្នាំរបស់យើងផ្សំ49ថ្ងៃទៅបានសម្រាប់គ្មានពណ៌គ្មានក្លិនសម្រាប់មនុស្សគ្មានប្រមោដាវញញឹមមកជំហានស្លាប់របស់ខ្ញុំគឺយកសត្វឃ្មុំសត្វគ្រំសត្វក្អែបរួមទាំងគ្រាប់ឈូកទៅកកនៅភ្នំធានសានទៀតមិនខ្លាចជាតិក្តៅជាតិត្រជាក់អ្វីទាំងអស់គឺខ្លាំងអស្ចារ្យហើយមានរសជាតិឆ្ងាញ់ទៀតផងឆ្នាំមួយថ្ងៃអស់ជីវិតរបស់យើងអ្នកណាលេបហើយក្នុងរយៈពេលមួយថ្ងៃត្រូវតែរលាយក្បាច់គុណអស់ជីបចោដាច់អស់ហើយវង្វេងស្មារតីទៀតផងចុងក្រោយត្រូវផ្ទុះសរសៃឈាមស្លាប់មួយរំពេចត្រឹមត្រូវហើយចំណែកអ្នកដែលលេបថ្នាំដាវញញឹមមួយជំហានស្លាប់នោះគឺចេះតែដាវញញឹមផ្ដេសផ្ដាស់ដើរបានកន្លះជំហានក៏ញញឹមញញឹមចុងក្រោយហើយក៏ផ្ទុះខ្លួនស្លាប់ ពិតជាដើរកំសាន្តអស់ សម្រាប់មនុស្សបំបត្តិមាត់ ត្រូវទៅឆ្នាំពូកែបើអញ្ចឹងទិញកន្លែងណាទៅហ៎អូល្អដែរដែលបងត្រូវការព្រោះថាខ្ញុំនៅមួយដែរនេះ ឆ្នាំកំទេចកំទីនេះពូកែម្លឹងមែនទេ សូមចូលចុះលើលោកនេះសាហាវខ្លាំងណាស់ អាល្អទាំងរៃប្រយ័ត្នបែកមាត់ណា បើមិនជឿភ្លក់សាកមើលទៅ ស្មានតែខ្ញុំមិនហ៊ានទេ ខ្ញុំដឹងច្បាស់ថាមិនហ៊ានទេ ខ្ញុំលេបឲ្យឯងមើល លេបមើល លេបក៏លេប លេបទៅ អាល្អិតឯងហ៊ានទេ លេបទៅ ស្មានខ្ញុំហ៊ានខ្ញុំហ៊ានខ្ញុំហ៊ានខ្ញុំលេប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  អូហេ ឯងស្មានតែខ្ញុំឈួតលេបវាហ៎ កុំភ្លេចថាពេលអ្នកស្រីលេបហើយថ្នាំនោះនឹងជ្រាបពេញខ្លួនគឺជាតិពឹសជ្រាបពេញខ្លួនត្រូវការថ្នាំប្រសាទទេ អាចង្រៃឯងនេះជឿនគម្រាមយើងហ៎ អ្នកស្រីផ្សំមិនបានទេណាជីវិតអ្នកស្រីមានតម្លៃខ្លាំងណាស់ អ្នកយាមយកវាទៅដាក់បន្ទប់ដាក់អស់រងចាំថ្ងៃស្លាប់ទៅ តែ អ្នកស្រីកុំកាប់កុំកាប់សម្រាប់គ្នាអីមិនបាច់និយាយទេយើងចង់សាកមើលតើថ្នាំមួយគ្រាប់នេះអាចធ្វើអីយើងបានទៅយ៉ាងច្រើនណាស់ជប់សោយជប់ដើរ ឈីវសៀង អេកុំមាត់នេះនៅក្នុងបន្ទប់អ្នកស្រីមានថ្នាំច្រើនណាស់បងមើលមើលមានថ្នាំណាអាចបន្សាបពឹសបងបានទេ ឲ្យអូនផ្សំគ្រោះថ្នាក់យ៉ាងនេះវ៉ាអានបងរឹងខ្លួនខ្លាំងណាស់ បងនៅថាខ្លួនឯងជាវ៉ាអានទៀតទេការពិតលើកមុនពេលបងគូគំនូនោះអូនសង្ស័យថាបងខាងភោហួទៅហើយប៉ុន្តែស្មានមកដល់ថាបងបែរជាសារភាពនៅនឹងមុខអ្នកស្រីទៅវិញសោះអូនស្មានមកដល់មែន សំខាន់បំផុតគឺបងធ្វើអ្វីអ្វីគឺដើម្បីអូនទាំងអស់ មានរឿងមួយអូនចង់សួរបងយូរហើយបងត្រូវឆ្លើយនឹងអូនណា បញ្ហាអីទៅ ខាងភោហួជារហស្សនាមរបស់បងហី មិនមែនរហស្សនាមបងទេមិនក៏អូនសួរអញ្ចឹង ភោហួភោហួហេតុអីបដៃបងដាក់ឈ្មោះអីក៏អាក្រក់ស្ដាប់មែនអេបើមិនចង់ឆ្លើយក៏ឲ្យទៅចុះនេះ ក៏បាន បងស្រឡាញ់ពណ៌អីដែរ មានច្រើនយ៉ាងណាដូចជាពណ៌លឿង ពណ៌លឿងហ៎អើដូចជាពណ៌នេះហ៎ មែនហើយ អញ្ចឹងតាបានជាបងចេះតែតាមអូនធម្មតាបងប្រើពីគូកំណូតទៅតើបងមានចំណូលចិត្តអីទៀតដែរ ដូចជាគ្មានអីដែរធម្មតាគឺមើលសៀវភៅស្ដាប់ភ្លេងនិងផ្លុំខ្លុយ បងចេះផ្លុំខ្លុយហ៎ ពិតមែនណា បងចេះផ្លុំខ្លុយមែនទេ បាទ ល្អណាស់ ចាំបងបង្ហាត់អូនឯង បងជាមេនិស្សិតទាំង4នៅជាងណានតើនិស្សិតនោះមានអំណាចធំណាស់មែនទេ ហើយបញ្ហានេះសួរបានល្អណាស់អំណាចនោះហ៎និយាយមែនទៅអំណាចធំណាស់បើមានពេលទំនេរទៅដើរលេងកែអបសុកអូនយល់ហើយនៅ អូនយល់អូនយល់ញញឹមកន្លះជំហានស្លាប់ឆ្នាំនេះបងផ្សំមែនទេ ឆ្នាំបងផ្សំអីបងចេះតែកំឡាយជាកញ្ចាស់លេងហ្នឹង បងឯងខូចណាស់ណារកយូរម្លឹងហើយរកឆ្នាំបន្សាបឃើញហើយនៅ បងគ្មានត្រូវពឹសអីទេ បងឯងខូចមែនអូនចង់សួរបងរឿងមួយបងខ្លាចខ្មោចទេខាងភោហូចំជាចង្រៃមែនធ្វើបាបឲ្យយើងភ័យអស់ប្រហែលថ្ងៃអ្នកស្រីបានតែគ្មានត្រូវពឹសហើយអ្នកស្រីដោះលែងគេទៅឈីវសៀងខ្ញុំយល់ដល់ឯងជាអ្នកបម្រើដែលខ្ញុំស្រឡាញ់ជាងគេបើសិនជាអ្នកផ្សេងវិញខ្ញុំដេញចោលយូរហើយថ្ងៃក្រោយមិនត្រូវរំលឹកឈ្មោះវានៅនឹងមុខខ្ញុំទេអ្នកស្រីចេញទៅវិញទៅឈីសៀងតាមបម្រើអ្នកស្រីច្រើនឆ្នាំហើយអ្នកស្រីមានគុណលើខ្ញុំប៉ិនភ្នំមួយជីវិតនេះខ្ញុំសងក៏មិនអស់ដែរឈីសៀងថ្ងៃនេះមិនគប្បីសូមវល់អ្នកស្រីដោះលែងខាងភោហួរទៅឈីសៀងព្រមទទួលទុកជំនួសខាងភោហួរទោះជាអ្នកស្រីឲ្យខ្ញុំធ្វើអីក៏ដោយឈីសៀងឯងនេះថ្លំធំណាស់បងជ័យសៀងអ្នកស្រីបើអ្នកស្រីមិនយល់ព្រមទេខ្ញុំមិនក្រោកឡើយអ្នកស្រីរឿងដែលខ្ញុំសម្រេចហើយដាច់ខាតមិនកែប្រែទេអ្នកស្រីធ្វើស្អីហ្នឹងពួកអញធ្វើស្អីហ្នឹងអ្នកស្រីខ្ញុំនឹងជ័យសៀងក៏ដូចជាបងប្អូនយើងដែរសូមអ្នកស្រីដោះលែងគេទៅតុងសៀងខ្ញុំសូមអង្វរពួកអញបានន័យថាម៉េចអ្នកយាមអូវាចេញទៅអ្នកស្រីវូចាំងយិនអញងាប់ទៅណាហើយ និស្សិតផ្នែកសង្ខារខ្លាំងធំហ៊ានមកបង្ករឿងផងហ៎ នេះជាគ្រូវ៉ាធ្វើឲ្យប៉ះពាល់ដល់ប្រោរបស់យើងលើកមុនជីវិតនាងថ្លៃណាស់តែថ្ងៃនេះយើងសម្លាប់សូម្បីតែកូនមាន់មួយក៏មិនទុកដែរ យើងមិនឲ្យអញក្អីកាងទេឆាប់ទៅជម្រាបរាជគ្រូតែឆាប់រត់តែ ហើយយ៉ាងម៉េចហ្នឹង ណែមកតាមអូនមក ហេណែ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 ហេហេហេមានរឿងអីហ្នឹង នេះសត្វដាច់សង្ខារមកបង្ករឿងហើយឆាប់ទៅ ដាច់សង្ខារ នៅក្នុងនោះមានគ្រោះថ្នាក់ណាស់បងឆាប់រត់ទៅបងកុំខ្វល់អីរត់ទៅ ឈឺសៀង អ្នកស្រីមានគុណលើអូនធំណាស់ទោះជាមានរឿងអីក៏ដោយអូនមិនទៅចោលគាត់ទេ បើវាបងឈឺសៀងបើវា បងអាន អូនថាម៉េចហ្នឹង អូនស្រឡាញ់បង ឈឺសៀងឈឺសៀង 快去保护夫人啊！ អឺយ៉ាងម៉េចហ្នឹងយ៉ាងម៉េចហ្នឹងមិនណែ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 ឆាប់ជួយប្រពន្ធយើងផងទៅហៅវ៉ាអានមកវ៉ាអាននៅណាមានវ៉ាអានទេ វ៉ាអានគេគេរត់បាត់ហើយ អើយវាមិនស្មោះត្រង់នឹងយើងសោះអើយអើពុកអើយពុកអើយម៉ែប្រហែលងាប់ហើយតើយើងរត់ដល់ណាពុកអើយប្រពន្ធស្រឡាញ់អូ អីប្រពន្ធសម្លាញ់ចាំទៅហើយអូនប្រពន្ធសម្លាញ់អើយ ឯងគឺทางพัวหัวឯងប្រយ័ត្នបន្តិចណាក្នុងខ្លួនឯងមិនទាន់សាបទេចាចោឆ្នាំប្រសាខ្ញុំរកឃើញហើយនៅបន្ទប់ហាត់ខ្លួនឯណោះខ្ញុំមានពេលងូតទឹកបោកខោអាវថែមទៀតផងហេនេះសិតផ្ដាច់សងខាលើកមុនឯងប្រើល្បិចវាយឪពុកខ្ញុំឈ្នះតែពេលនេះឯងមិនដឹងឈ្នះខ្ញុំឬអត់ទេអូការពិតគឺឯងពូថោកទៀតនោះទេអញ្ចឹងតើបានជាអញប្រហែលមុខថ្ងៃនេះខ្ញុំត្រូវតែសងសឹកឪពុកខ្ញុំហើយស្ដាច់លំពេងតកូលថាងត្រូវដណ្ដើមឈ្មោះវិញក្នុងសិភើអាវុធជាមិនខានលំពេងបកក្រោយឪឯងល្ងងហើយឯងនេះល្ងងទៀតលំពេងគ្មានផ្លែឯងនៅតែចាក់ទៀតហ៎អ្នកណាថាគ្មានផ្លែនោះចាក់មិនងាប់ស្នៀតមួយនេះខ្ញុំបានហាត់ដល់កំពូលទៅហើយដូច្នេះងាប់ទាំងអស់ចិត្តទៅវាប្រសើរជាជាងណាពីពេលនេះទៅស្ដេចលំពេងត្រកូលថាងជាប់លេខ1ក្នុងសៀវភៅអាវុធហើយបាទបងមិនអីទេបងអត់អីទេអូនអត់អីទេហ៎អូយប្រសើរណាស់ឯងមកតាន់ពេលយ៉ាងនេះខ្ញុំរំភើបចិត្តយ៉ាងខ្លាំងថាងភូហួរឯងបានជួយមនុស្សវិមានវ៉ាខ្ញុំមិនដឹងជាអរគុណឯងដោយវិធីណាទេនេះរាជគ្រូកុំគួរសំពេកខ្ញុំមានតែសំណូមពរមួយនេះទេមិនបាច់និយាយទៀតទេឯងស្រឡាញ់ឈីវសៀងមែនទេខ្ញុំលើកនាងឲ្យឯងចុះល្អណាស់អេមិនក៏មានកូនកំមុំច្រើនម៉េះ ทางผัวหัวពិតមែនតែខ្ញុំយល់ព្រមលើកឈីវសៀងឲ្យឯងមែនប៉ុន្តែនៅមានលក្ខខណ្ឌត្រូវមើលចំណេះឯងហើយមើលតើឯងអាចរើសឈីវសៀងបានក្នុងចំណោម20នាក់នោះទេវ៉ាវិនពេលវេលារើសគឺអស់ធូបមួយសរសៃហួសពេលអាសាបងនេះគឺវិន័យរើសទី1អ្នករើមិនឲ្យមើលកូនក្រមុំហួសពីខ្សែលឿងទី2កូនក្រមុំមិនត្រូវបញ្ចេញសំឡេងជាដាច់ខាតត្រូវឈរឲ្យឆ្ងាយពីគ្នាហើយទី3មិនត្រូវឲ្យអ្នកយករបស់អ្វីទៅប៉ះខ្លួនកូនក្រមុំឡើយអស់សូមចប់តែត្រឹមនេះរយៈពេលអញរើសអស់មួយធូបបានមិនទាន់ឃើញទៀតគឺអញចាញ់ហើយអញ្ចឹងត្រូវបានមកលើវ៉ាវិនវ៉ាវូកូនរបស់ខ្ញុំហើយណាលបងសុំសងសំណាងឲ្យពេលនេះកុំប្រកាន់កុំប្រកាន់អ្នកស្រីមានបំណងធ្វើបាបខ្ញុំទាំងព្រលឹមអញ្ចឹងហ្មងអ្នកប្រាប់ថាងបានន័យថាម៉េចទៅក្រោមវិន័យរបៀបនេះតើខ្ញុំអាចរើសឈីវសៀងបានដែរទេត្រកូលថាខ្ញុំមានចិត្តស្មោះស្រឡាញ់ឈីវសៀងជាខ្លាំងគ្មានចិត្តក្បត់ទេហេតុអីអ្នកស្រីទៅធ្វើពិបាកម្ដងជាពីរដងដល់រូបខ្ញុំបែបនេះខាងព្រោះហួរឯងកុំភ្លេចណាកាលនោះឯងព្រោះតែបញ្ចុះសពពុកឯងសុកចិត្តលក់ខ្លួនធ្វើជាអ្នកបម្រើយើងណែសម្បត្តិលក់ខ្លួននៅមាននៅឡើយទេប៉ុន្តែឯងព្រោះតែតាក់ស្រីទេដូចជាឯងចង់បោកខ្ញុំមែនទេហ៎ថាម៉េចអសរទាំងអស់មាន4បន្ទាត់សូមអ្នកស្រីបញ្ជាក់មើលច្បាស់ទៅខ្ញុំដើម្បីឈីវសៀងត្រូវហើយខ្ញុំដើម្បីឈីវសៀងខ្ញុំមកនេះមានបំណងរកនាងមកពីអ្នកទាំងអស់គ្នាល្ងងពេកហ្នឹងឯងកុំអើក្អេងក្អាងពេកបបធរឯងពោលតែយ៉ាងម៉េចខ្ញុំនឹងឲ្យឯងស្រាប់តែរៀន2ឆ្នាំទៀតទៅឥឡូវខ្ញុំមករកឈីវសៀងចាំមើលអ្នកណាហ៊ានរៀនឲ្យខ្ញុំសាកលមើលទៅនេះជាវិមានតកូលវ៉ាបើឯងហ៊ានផ្ដេសផ្ដាស់ខ្ញុំទៅប្តឹងព្រះរាជាឲ្យសម្លាប់ឯងយាយឯងនេះឆ្នះឲ្យព្រៃផ្សៃថែមទៀតផងឯងជេរយើងថាយាយឆ្នះងាត់ទៅយកទៅវិញទៅអើយើងមិនអត់អោនឲ្យឯងទេចង់មកយាយឆ្នះចូលមកកុំចាប់ខ្ញុំកុំចាប់ខ្ញុំយាយឆ្នះចង់មកកុំចាប់ខ្ញុំអឺអើយសំខាន់ណាស់យាយឆ្នះឈប់សិនមើលអីថាភូហួរឈីវសៀងយ៉ាងណាក៏ជាមនុស្សវិមានវ៉ាដែរបើឯងចង់បាននាងយកធ្វើជាប្រពន្ធត្រូវតែធ្វើតាមវិន័យរបស់វិមានវ៉ាយើងណែធូមកដើមនេះណាជិតអស់ទៅហើយបញ្ញាប់រកមធ្យោបាយទើបត្រូវល្អខ្ញុំនឹងប្រើចំណេះត្រកូលថាខ្ញុំទាំងអស់រើសឈីវសៀងឲ្យទាល់តែបានខ្យល់បើពិភពលោក មានខ្យល់រលកធំនាទីមួយរបស់បាតដៃយូឡាយមាញ់ជាមរំលងភ្នំមែនទេយកផ្កាជ្រៀកឈើរៀមពីចំណុចក្រោមខ្ញុំរងអេថាភូហួរឯងមិនទាន់ងាប់ទេបាត់ដៃយូឡាយខ្ញុំថាឯងចេះតែថាទេគឺអ្នកបង្ខំឲ្យខ្ញុំចេញស្នៀទេណាបណ្ដើខ្យល់កម្លាំងភាពខ្លាំងមែនខ្យល់អុយខ្យល់វាឡើងដល់កំពូលហើយឬមួយនេះជាដើកនិនចាទៅខ្យល់មិនក៏ចឹងយ៉ាងម៉េចដែរខាងភួរហួរឯងចេះលេងល្បិចខ្ញុំក៏លេងកំណត់ដែរយ៉ាចឹងណាយោយាយឯងចង់លេងខ្ញុំហ៎ចង្រៃឯងនេះយើងលេងឯងឲ្យគាត់តែងាប់យាយឯងនេះខ្ញុំបាយឯងងាប់ធូបចិត្តអស់ហើយឯងចាំមើលឈីសៀងរៀបតាជាមួយកូនយើងទាំងពីរហ៎អើយអើយឬមួយតកូលថាខ្ញុំនេះឯងកោអស់មួយជីវិតអើយអើយព្រះហើយព្រះគេថាខ្ញុំល្ងងខ្ញុំថាគេមិនចេះមិនឃើញអ្នកក្លាហានពិភពគុណគ្មានផ្កាគ្មានស្រាមានតែស្រែទោះបីយ៉ាងណាក៏ដោយក៏ខ្ញុំមិនសុខចិត្តចាញ់ដែរខ្ញុំរកឲ្យទាល់តែឃើញឈីសៀងតោមកហើយហើយល្មមចាប់ហើយឈីសៀងបងស្រីនៅសុកសុកមិនក៏មកបញ្ចេញសកម្មភាពខ្លាំងម្ល៉េះខ្ញុំក៏មានធ្វើសកម្មភាពទេខ្ញុំឈឺនោមកម្រាំងតែងតើលើខ្លួននេះមានក្បាត់ទេធ្វើអីខ្ញុំចង់សម្លាប់ខ្លួនអូយកុំអីចាំសពតំណែងជាមួយខ្ញុំហើយចង់កាត់ទៀតអើខ្ញុំស្លាប់ហើយអាល្អិតសំបីតែស្រីរបស់អញក៏ឯងហ៊ានប៉ះផងអីមិនក៏មិនទៅរកស្រីរបស់ឯងទៅនៅខាងនោះឈីសៀងបាទហើយមិនក៏មិនឆាប់ទៅសែនដូនតាទៅអើពាក់ឲ្យត្រឹមត្រូវសិនទៅអើអញ្ចឹងទើបសមណាមកមកសែនដូនតាទៅលុតជង្គង់ចុះហើយចាប់ផ្ដើមសំពះណាឈីសៀងខាងភោហួរឆ្លងកាត់ការពិសោធន៍គ្រប់យ៉ាងខ្ញុំជឿថាវាពិតជាស្រឡាញ់ឯងដោយស្មោះមែនឥឡូវនេះខ្ញុំលើកឯងឲ្យទៅវាហើយតើឯងយល់យ៉ាងម៉េចដែរទៅអរគុណអ្នកស្រីអើយខាងភូហួរឥឡូវឯងពេញចិត្តហើយឯងមានអីចង់និយាយទៀតទេនេះជីវិតឡើងលឿនមែនធ្លាក់ក៏លឿនដែរពិតជារំភើបពេកហើយខ្ញុំស្ទើរតែរៀកនោមទៅហើយនេះអើយមិនមែនរៀកនោមទេរៀកត្រីផ្សំដំណេកទេតាខាងភូហួរកុំធ្វើឲ្យពួកខ្ញុំអស់សង្ឃឹមឲ្យសោះណាថ្ងៃក្រោយត្រូវល្អនឹងឈីវសៀងអ្នកស្រីខ្ញុំវិយល់ច្រឡំចំពោះអ្នកស្រីទៅហើយហៅលោកបងមួយថ្ងៃសូមហៅមកជីវិតតែហ្មងខ្ញុំក៏សូមជូនពរឲ្យលោកបងថ្ងៃណាក៏ដូចជាថ្ងៃនេះដែរអរគុណពួកឯងហើយឈីវសៀនពិតជានិស័យរបស់យើងមែនយើងណែទីបំផុតបានជួបគូនិស័យហើយអូជួយអពួកឯងណាជួយអមែនហើយអរនេះជុំសិនបបោមាត់ប្រពន្ធឯងក៏ហមដោយផ្កាហើយមិនក៏មិនឆាប់ថើបនាងភ្លាមទៅទៅឆាប់ទៅឈប់សិនលេងប៉ាវសិនទៅអញ្ចឹងក៏មិនចេះដែរដូមីណូផែកៅគ្រាប់លុកលាក់បៀស៊ីសឹកដូចតែគ្នាទេរឿងចង់និយាយតែនិយាយចេញមិនបានរឿង